ឯងកន្លែងតកសាងជុំចោលគុនវត្តបន្តិចបន្តួចចូលវត្តបានបន្តិចមើលណែនប៉ិះហ្នឹងស្អីចេញដាំអស់មកគាត់ធ្វើចេដីតទៀតតាដាំឈើដោះឲ្យគាត់លេះហ៊ានធ្វើចេដីហ៎បានហ៊ានធ្វើទាស់មួយលោកប្រាប់បងញោមអាត្មាឡាយតោលេងទៅនេះបងអង្គុយមើលលោកដាំឈើបងនិយាយគ្នាដាំឈើបានច្រើនហើយជ្រៀតចេដីមកញោមធ្វើចេដីពេកមើលគាត់ធ្វើចេដីដល់ពេលគាត់ធ្វើចេដីហើយដល់ដាំឈើបានឆ្លោះមួយលងអញ្ចឹងដាំឈើទុកមុនដល់ពេលដាំឈើធំគាត់ហ៊ានឆ្លោះមួយលងទេគាត់ហ៊ានធ្វើចេដីទេមិនហ៊ានឆ្លោះបើលោកដាំរួចហើយពួកមើលនេះបានដៃលើនេះអាគុំយើងនេះដាំយ៉ាងអូយ៉ាងតាមកវិញគុំយើងនឹងដឹងវេលាអញ្ចឹងថៃថាទេរវល់ទេដឹងហូដាំបីស្អីធ្វើចេដីម្ដងពោញោមមាននិយាយទេស្មាឡាយលេងទេផតដាំកូនឈើតិចនេះបងដាំសសេចស្ទៀលតាមដាំប្រហែលធំលឿនដែរសូវមានដាំឈើក្តៅពេកញោមឯងពីដាំឡើយដូនតាដាំគោក្តីដែរដល់ពេលអ្នកក្រោយវាដាំតទៅវាងាប់ម្ដងងាប់ទាំងអស់ដាំស្វាយនោះក៏ដាំស្វាយនោះដបងឡើងពេញព្រៃបេះផ្លែហើយស៊ីអស់អស់បណ្ដោយអ្នកក្រោយអត់កណិតដល់ពេលមកវត្តឡើងស្រះធេញឡើងក្តៅដែរកសាងថ្មក្តៅចង្ងត់ញោមនៅតាមក្រុងក្តៅមែនទេអ្នកមានគាត់រស់ស្រួលអ្នកក្រវិញរស់នៅផ្ទះសង្កសីនឹងរស់មិនទេអាចាញ់ក្តៅផងទៅណានឹកទៅវត្តដើមឈើបជាអូយមិនដានប៉ោញោមមកជួបធំកូនឈើពូមើលលោកកាប់ដើមឈើនេះដើមឈើអត់ច្រើនតិចកូនឈើមានរ៉ាត់គាត់នេះគុនមុនចូលមើលមុនដើមឈើច្រើនទេនៅវត្តកណាទៅនៅផងកណាចង់បានដើមឈើគាត់មិនសំខាន់ទេធ្វើគាត់តូចតូចបានដល់មកគាត់កណាមិនធំស្អីបានដើមឈើត្រជាក់ស្រួលចូលតាក់តងបានមកលុបទ្រពអីទ្រពនាងនួនទ្រពញុំទ្រពនាងនួនមានណាចូលនាងនួនញុំអីមិនគេអត់ទេអ្នកហ្នឹងមិនដឹងទេតើអ្នកនៅព្រៃគេមានក៏មិននៅគេតាក់តងដឹងដែរចាំតែនៅព្រៃថ្ងៃនេះដល់គុកឡៃខ្ជិលស្មុំគេសុំផ្មាស់គេនេះគាត់យកក្រោតឈើមកដាំផងស្មុំដែរនេះកូនឈើតាមដាំញុំឡើងធំមែនតាធំលុយយកបានស្រះទឹកមួយរន់អង្គុយមើលវាតិចអន្តិចខ្យល់មកទឹកទៅលើឡើងចូលចង់ដាំដាំឈើឲ្យបានច្រើនបានមលុបថ្ងៃណាអីអ្នកស្រុកកើតទួលរភឹកអីរត់មកជ្រើងវត្តយកមើលនឹងទីឆ្នាំមុនទីក្តៅឡើងងាប់បានអ្នកបានមើលអ្នកក្តៅឡើងឯសាអត់ដាំឈើនោះឯស្រុកយើងកាប់ដាំឈើចង់ហើយថ្ងៃគេថាទេសឡាវគេសបោដាំឈើជាងគេអេខ្មែរ 70% ឥឡូវទៅជាឡាវវិញការអាត្មារៀនក្នុងសភើគ្រូប្រាប់ថា 70% តែបានឃើញដាំឈើប៉ុនកង់ទេសមិនបងកូនខ្មែរថាបងលេងហើយឥឡូវនៅតែឈ្មោះពីអង្តែនទួលកោករីនីភូមិពេញបងចម្រើនបងញោមមកថតលេងនៅលោកដាំដាំឈើពងដាំឈើប្រឆាំងមួយចេះដីនោះខ្ញុំកសាងច្រើនពេកដាំឈើបន្តិចដល់ពេលដាំឈើដោះទៅក៏លះហ៊ានកសាងហើយតាតាដីតនេហ្នឹងចេះមកឃើញដីតនេដីអីចឹងសុំមកប្លង់សុំអីណារបស់គាត់ទៅឲ្យកសាងហើយតើគាត់កសាងឲ្យកំលុកគាត់មកមើលថែកំបិតកដៀវមួយមកកាប់ស្មៅកាប់អីមកហួងហែងចេះដីគាត់ហ្នឹងឯងទៅធ្វើអីខុសតំណងក្បែរចេះដីគាត់បានទៀតអាដីវត្តហ្នឹងណាគេកើតស្អីគេគាត់ម្ចាស់ជួយបកស្រាយលខោនខោលផងស្មាមានអ្នកលខោនណាខ្ញុំទៅបកស្រាយរឿងលខោនខោលលខោនខោលរបស់ខ្មែរតើមានប្រវត្តិទាំងពិចារទាំងប្រវត្តិការលេងជារបស់ខ្មែរតើប៉ុន្តែពេលយើងវាអត់មួយទៀតឥឡូវតែរំធំបាសទៅថៃគេយកទៅដាក់ក្នុងនេះបាត់ទៅឥឡូវទៅតវ៉ាមួយគេបើគេយកទៅបាត់ហើយគេយកអីក៏បានដែរជាងខ្មែរយើងថ្ងៃតែកាលណាយើងទន់ជ្រេជារឿងធម្មតាទេជាងតែយើងទន់ជ្រៀសឲ្យស្អីគេយកដែរមិនទៅស្រែកអីទេជួបបើយើងខ្លាំងមើលប្រហែលអ៊ីសរ៉ាអែលឯងមើលណាហ៊ានយកដល់ពេលយើងខ្សោយយើងបានតែតវ៉ាគេមិនស្ដាប់យើងអាណាគេទៅកាន់ជើងឯងខ្សោយចឹង
មានយុត្តិធម៌ទេខ្ញុំសម្រាប់អ្នកខ្សោយលើភពលោកនេះមានរឿងច្បាប់កម្មមួយទេទៀងទាត់អាក្រក់ក៏ដោយអាខ្លាំងក៏ដោយអាខ្សោយក៏ដោយតែឯងធ្វើបាបដឹងតែបាបធ្វើបុណ្យដឹងតែបុណ្យមានតែរឿងច្បាប់កម្មទេនេះទៀងទាត់តែរឿងច្បាប់ដែលមនុស្សសន្លំឡើងទៀងទាត់ទេពីដើមឡើយយើងគិតថាមិនប្រទេសផ្សេងផ្សេងគេបៀតបៀនយើងយើងអាងអង្គការសហជីវជាតិទេប៉ុន្តែអង្គការសហជីវជាតិហ្នឹងវាទទួលអំណោយទទួលអីប្រយោជន៍ពីប្រទេសផ្សេងផ្សេងដែរនោះវាអាចរស់បានដោយសារប្រទេសផ្សេងផ្សេងចាំដែរតាដល់ពេលយ៉ាងវាលំអៀងដែរទេមានយកជាកាអីបានទេតែកាលណាយើងខ្សោយហើយវាមិនអាចជួយអីបានទេតែបើយើងខ្លាំងវាជួយខ្លះបើយើងស្មើគ្នាអាចវាជួយស្រួលណាបើយើងស្មើមួយគេណាមានរឿងមានរាវវាជួយស្រួលបើយើងខ្លាំងជាងគេអាចវាជួយស្រួលយើងដែរតែថាយើងខ្សោយខ្សោយពេកខ្សោយទីខ្មែរយើងគ្មានរឿងណារវល់ជាងទេវាអញ្ចឹងហ្មងរឿងធម្មតាវាអញ្ចឹងបានស្មើថាគ្មានទេយុត្តិធម៌សម្រាប់អ្នកខ្សោយបើយើងមិនស្មើគេឬលើសគេទេរួមសោះអញ្ចឹងរឿងលខោនខោលគេយកទៅហើយអេស្មើថាបានថានថៃយកទៅល្អហ្នឹងបើតួយខ្មែរលីអស់ពួកខ្មែរមិនចេះថៃរសាហ្នឹងបើថៃយកទៅអាគ្រាន់បានរសាក្បួនរសាច្បាប់ទុកដែរថ្ងៃណាយើងគ្រាន់បើយើងទៅយកវិញហ្មងបាក់អីយកមកលេងដូចដើមមកថាបោះខ្មែរបោះខ្មែរបាត់ហ្នឹងដូចបដាលអីចឹងវាដើមបោះខ្មែរហ្នឹងនៅពេលថៃគេថាបដាលរបស់គេដែរហ្នឹងគេយកទៅទៅពេលបដាលគេនឹងគ្រាន់បើទៅយើងនេះអត់សាបសូនទៅថ្ងៃណាយើងមានកម្លាំងវិញយើងទៅរៀនបដាលវិញទៅហើយយកមកថាបោះខ្មែរទៅថៃគេថាបោះថៃយើងគេថាបោះខ្មែរមានអីម្យ៉ាងម្នាក់ទៅកាលណាយើងខ្លាំងយើងធ្លាប់គ្រប់គ្រងថៃនិយមតាមប្រវត្តិតាមស្មារតីយើងធ្លាប់គ្រប់គ្រងថៃថៃនៅក្រោមការគ្រប់គ្រងរបស់ខ្មែរច្រើនចំនួនពេលនោះមិនដឹងជាយើងយកស្អីរបស់គេក៏មិនថាបានយើងថាជារបស់យើងដល់ពេលមកឥឡូវយើងខ្សោយជាងគេគេយកវិញទៅថ្ងៃណាយើងខ្លាំងយើងទៅយកវិញមកទៅជាប់ស្អិតនឹងរឿងនងពេកទេខ្ញុំហ៎អានឹងបើយើងខ្សោយហ្នឹងធ្វើម៉េចមានបិទមាត់តបតមកគេមិនកើតខ្ញុំសរើនទៅយកលខោនខោលវិញមកអាត្មាទៅតស្វាមកគេមិនលខោនខោលអាត្មាមិនចេះបងចង់ឲ្យទៅនិយាយលខោនខោលហ្នឹងពួកនិយាយរឿងចេះដីខ្ញុំធ្វើចេះដីច្រើនពេកដាំដាំឈើគិតមួយលោកដាក់ដាំឈើច្រើនកុំឲ្យគាត់ដាំចេះដីហើយកុំឲ្យគាត់ធ្វើចេះដីខ្ញុំមកគិតទៅតាមព្រះវិន័យអ្នកធ្វើចេតដីនៅក្នុងវត្តបើគិតទៅតាមព្រះវិន័យខ្ញុំមកអាត្មានិយាយតាមព្រះវិន័យបន្តិចនិយាយទៅតាមច្បាប់សងអ្នកធ្វើចេតដីក្នុងវត្តអត់ល្អទេណាខ្ញុំចងក្តីមិនចងក្តីមានឆ្អឹងម៉ែឲ្យដាក់ផ្ទះទៅកុំសំរឿងអត់បានទេរឿងដីវត្តហ្នឹងគេហៅថាគរុភ័ណ្ឌគរុភ័ណ្ឌដីនេះអាដីធ្លីដីចំការហ្នឹងគេហៅគរុភ័ណ្ឌប្រភេទធ្ងន់ពាក្យថាគរុភ័ណ្ឌចង់និយាយថាជារបស់របរដែលវាអត់អាចដោះដូរបានអត់អាចចែកអត់អាចដោះដូរអត់អាចយកទៅធ្វើបានទេរឿងគរុភ័ណ្ឌចង់និយាយយ៉ាងរឿងដីសងកត់សងពួកអាធំធំនេះណាអត់មានទីចែករំលែកបានទេកុំអាងភាពជាចាតិការគ្រូសោតឬចៅជើងមកចាក់អីទៅធ្វើអីធ្វើហ្នឹងអត់បានដាច់ខាតសូម្បីតែលោកក្នុងវត្តនឹងព្រមទាំងអស់គ្នាដូចថា10អង្គក្នុងវត្តនឹងព្រមទាំងអស់គ្នាឥឡូវតើយើងលក់ដីទៅនេះមកជ្រុងទៅអីដើម្បីដាក់ចែកដីមួយយកលុយចាយហ្នឹងអត់បានទៀតទាំងអស់អង្គ100អង្គដែរក្នុងវត្តហ្នឹងដែលហៅថារបស់សងគឺទាំងអស់ហ្មងដល់ពេលអញ្ចឹងខ្ញុំកុំទៅសំរឿងអីចង់មិនចង់ក្តីនោះក្រៃលោកគេនិយាយទៅមិនស្ដាប់ថាឯដូនតាធ្វើតែអញ្ចឹងទៅចេះដឹងអីអាមាគ្រាន់ប្រាប់ឯងថារឿងដីរបស់សងនេះខ្ញុំឯងទៅធ្វើចេះដីពលិអត់រួចខ្លួនទេទោះបីតែលោកក្នុងវត្តនឹងអនុញ្ញាតក៏ដោយឲ្យលុយក៏ដោយក៏មិនរួចខ្លួនដែរព្រោះវាជារបស់អាចដោះដូរអត់អាចលក់បានទេហើយអ្វីណាដែលជារបស់សងអាមាគង់ចង់បញ្យលបន្តិចថាដែលហៅថាសងគឺមិនមែនយកទៅលោកក្នុងវត្តហ្នឹងឯងគឺទាំងអស់ហ្មងអូថោដែលអាត្មាយ៉ាងនៅក្នុងភូមិអាត្មាយ៉ាងអាត្មាទៅក្នុងទីណាក៏ដោយឲ្យតែជាវត្តដែលគេបានដាក់ចូលសងហើយណាក្នុងទីនោះគឺជារបស់អាត្មាផងពាក្យថាជារបស់អាត្មាមិនមែនអាត្មាទៅធ្វើអីបានទេទៅយកទៅអីបដោះដោប៉ុន្តែទៅនៅធម្មតាទៅប្រើប្រាស់អីចឹងណាដូចតែវិខុសេងសេងចឹងប៉ុន្តែញោមសប្ដងៃគេចេះតវ៉ាជាមួយលោកអាមិចរបស់គេនោះគេទៅតថ្លៃតអីណារបស់គេនោះគេទៅឲ្យលុយឲ្យអីចឹងទៅហើយចាតែការគ្រូសោតអីចាយគេអនុញ្ញាតគេត្រូវគ្នាគេថាគេមេហើយនោះគេធ្វើចេតដីគេធ្វើភ្នោមិនដឹងនិយាយស្អីគាត់ហើយបើថាធ្វើហើយយកអាមករយៈធំទៅដកទៅវិញអត់ទេអត់ទេមកជីវិតដូចចេតដីចឹងតែចាស់តិចគាត់មកធ្វើទៀតហ្នឹងភ្នោក៏ដូចគ្នាដែរខ្ញុំមើលភ្នោចិនមើលវត្តអីទេអាត្មាធ្លាប់ចូលទៅហីវត្តនេះដល់គ្រាន់តែភ្នោចិននឹងរាប់ហិចចង់ចូលហិចតាហើយនៅយ៉ាងខ្ញុំនៅយ៉ាងរហូតតិចថាទៅដោទៅរើសរើបានចុះគេចាប់ដាក់គុកតឡូវគេថាឯងទៅលុកលាន់ឯណាពួកយើងលុកអីគេហ្នឹងនោះចេះដីនោះទៅប៉ះទៅប៉ល់ឯបានទេវាលែងតែគេលែងទៅពល
មើលកាចាស់បន្តិចកែថ្មីកាចាស់បន្តិចកែថ្មីដាក់ខ្មោចម៉ែខ្មោចឪខ្មោចតតតតគ្នាបើកុំតាហាមនោះធ្វើឲ្យឯងពេញវត្តហើយហើយគ្រាន់តែខ្មោចចោះញោមអើយគាត់ឆោតឆោតយ៉ាងនោះអ្នកនៅរស់តើជាអ្នកគិតនោះតាមពិតទៅអ្នកស្លាប់មានតែដឹងរឿងស្អីពេលណាគេគាត់ស្លាប់ទៅឲ្យជាងដុតទៅកុំចោលទាំងអស់ទៅវាអាក្រក់ពេកយកឆ្អឹងមកកញ្ចប់តូចមកពី3ដុំហ្នឹងបានណាយកណាធំធំទិញកោតមួយទៅអស់ប្រហែលវារុំឲ្យស្អាតដាក់លើក្បាលដេកហ្មងថ្វាយអង្គមក៏បានដែរម៉ែឪមានខុសស្អីជាអនុសាវរីយ៍ជាទីរលឹកកាលណានឹកឃើញដល់ឆ្អឹងម៉ែនឹកឃើញអាវត្តម៉ែនឹកឃើញគុណរបស់គាត់នឹកឃើញអនុសាវរីយ៍ទាំងប្រមាណគឺទឹកភ្នែកហ្មងទៅក្នុងផ្លូវហ្នឹងខ្ញុំហើយខ្ញុំទៅខំរងធ្វើចេដីស្អីមើលចេដីអានោះហើយទុកចោលទៅជួនកាលទៅគាត់មានអារម្មណ៍ថាធ្វើចេដីតូចពេញខ្មែរនៅវិញចង្អៀតគាត់យល់ថាខ្មោចនឹងចេះមានផាសសាក់ជាសុកជាទុកអីមិញធ្វើឲ្យធំបន្តិចជួនកាលដាក់អ្នកខ្លះគាត់ថាមិននោះអាចេដីមួយនោះអាខាងអានញោមឃើញអាចេដីសអាដបងគេនោះក្នុងភូមិអាត្មាគេធ្វើរួមគ្នាគេធ្វើចេដីធំនោះសម្រាប់ដាក់គ្រួសារណាដែលវាអត់មានសមត្ថភាពធ្វើចេដីណាញោមខ្ញុំដើរចេញទេអាត្មាថតចេដីញោមតិចគាត់អត់បានដឹងជាប់តែញោមអញ្ចឹងចង់ញោមមើលចេដីតិចមើលចូលកាមេរ៉ាអាត្មាថតចេដីតិចនោះអាចេដីកន្លែងកូនក្មេងលេងគេដាក់រួមគ្នាខ្មោចទាំងអស់ប៉ណ្ណញោមខ្លះគាត់យល់មិនខ្ញុំគាត់ថាគាត់ចង់ធ្វើចេដីរៀងខ្លួនគាត់បំបែកអាគេខំធ្វើមួយដាក់ហ្នឹងគាត់ថាម៉ែនៅជាមួយគេនោះថាវាមិនសូវស្រួលទេឯងនោះវាមានទ្រពដែរណាឲ្យម៉ែទៅនៅជាមួយគេនោះថាវារញ៉េរញ៉ៃវាស្អិតវាចឹកវាស្អុះអីចឹងណាចេះតែគិតប្រដេះប្រដាស់មែនតែខ្មោចណាចេះគិតថាស្អិតទៅចឹងអល់គាត់ក៏ប្រិយចេដីថែមទៀតមកអាគេធ្វើមួយហ្នឹងអានឹងធ្វើវងគេនោះធ្វើអាធំបើសិនជាគាត់ដាក់ក្នុងរួមគ្នាទៅមានអីមិនចំណាញ់ទេហើយបានជាធ្វើតែមួយនោះទៅមកភូមិដាក់ទាំងអស់នេះគាត់គិតថាខ្មោចនោះវាចង្អៀតទាំងអល់អញ្ចឹងនៅមានគេមិនកើតបែកចេះដីមកនៅប្រងព្រាតទៀតអើយដឹងគេស្អីទេយ៉ាប់យ៉ាប់ចឹងហ្នឹងអានោះតបអ្នកតានោះខ្ញុំនោះរៀនអ្នកតាអសសនោះអ្នកតាមួយមានហ៎វាយចោលបាទអូវាយចោលវាយចោលនិយាយតាគាត់ថាដូនតាគាត់នៅនោះមានងើមដល់រឿងនោះចោលចានលោកក៏គ្រូខ្វាត់ដាក់មួយទុកចោលមួយចកោចានតោងវិញចានលោកឯងចានរុទុកចោលទៅមួយទៀតយកទៀតមកថ្លែងគុំនៃគុណអេឡាទីចូលមើលដែរតើនេះឲ្យដាក់ទៀតដាក់មួយចានចានកោហើយទៅចាហ្នឹងហើយអញ្ចឹងទៅវិញទេអញ្ចឹងចានញោមល្មមមិនធ្វើចេះដីទេញោមញោមមិនធ្វើចេះដីទេនាំជាងទៀតទេទីមួយដែលអាត្មានិយាយយ៉ាងញោមទៅទាស់ជាមួយដីសង់លោកអ្នកឲ្យធ្វើនោះជួនកាលលោកអរយល់ទេលោកបានទៀតដីសង់នេះអត់បានចែកបានទេខ្ញុំអត់អាចចែកបានទេលក់យ៉ាងម៉េចក៏បានដែរខ្ញុំឲ្យលុយគំរួចខ្លួនដែរនៅតែជាពាក់របស់សង់អត់បានទេដល់ពេលអញ្ចឹងយើងកុំទៅសាងចែកដីនាំពីទេអត់អំពើទេអស់ទាំងចិត្តដីអស់ទាំងជាងសំងផងខាត់ដីលោកផងហើយវាកាត់មិនឆាតអធិទេតែមិនឆាតអធិត្រង់ណាអាត្រង់ដែលអាត្មាថាខ្មោចស្លាប់ទៅហើយយល់ថានៅចែកដីវាចង្អៀតចង្អល់ខ្មោចណាវាទៅចេះចង្អៀតចង្អល់ឯវាឆ្អឹងទៅទេនឹងមានចិត្តអីណាអត់ទេមនុស្សដែលរលត់ទៅហើយមានសល់ស្អីហើយយើងជាធ្វើតាមទម្លាប់អញ្ចឹងអូយយ៉ាប់ៗមែនទែនអានេះគេហៅថាប្របីនេះខ្ញុំអវ័យណាដែលដូនតាយើងសាបព្រោះមកហ្នឹងគេហៅថាវប្បធម៌ជាកំណត់ជាការយល់ឬថាមិនមែនកំណត់ការយល់ទេប៉ុន្តែគាត់ធ្វើឲ្យឃើញហ្មងសកម្មភាពតាមកាយតាមវិចាររបស់គាត់ហ្នឹងបង្រៀនកូនចៅមកហ្នឹងអវ័យណាដែលគាត់បាច់សាចូលក្នុងសង្គមគាត់ថាវប្បធម៌ភាសាបាលីវប្បៈហ្នឹងបែរសាបព្រោះអវ័យណាដែលគាត់ចេះតែខ្ជាក់ដាក់កូនចៅចំនួនក្រោយហ្នឹងណាដូចគាត់បង្រៀនឲ្យកូនចៅធ្វើចាក់ដីហ្នឹងគេហៅវប្បធម៌នេះគាត់ថាចេះដីនឹងដាក់ទៅវាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងអានេះខាវប្បធម៌អ្វីដែលសាព្រោះមកណាចាញ់ជារូបភាពមកនឹងឲ្យអ្នកក្រោយក្រោយចាប់យកខាវប្បធម៌ដល់ពេលអ្នកក្រោយក្រោយនឹងចាប់យកអាវប្បធម៌នឹងបានពិចារណាយកមកធ្វើតាមអើបើត្រូវវាមិនស្អីបើខុសយកអាខុសខុសមកធ្វើតាមទៅជាប់រហូតតកូនតចៅដោះក្អែលដោះស្នឹមហ្នឹងគេហៅថាប្របីនេះប្រវេនេះភាសាបាលីប្រវេនេះឬយើងអានថាប្រវេនេះប្របីនេះប្របីនេះតាមសំស្ក្រឹតអានឹងប្រែថាអ្វីដែលយើងធ្វើតតគ្នាប្របីនេះគឺវាជាប់តាមណោះអ្វីណាដែលយើងមកធ្វើតតគ្នានឹងអត់ជួបបញ្ចោលថាប្របីនេះនេះសំងាយកាត់ប្របីនេះនេះខ្ញុំដំបងដូនតាបង្រៀនដល់ណាបង្រៀនទេអាធ្វើចេះដីនៅវត្តមិនដល់ណាអ្នកផ្ដើមគាត់សាបព្រោះមុនគេដល់ពេលយើងក្រោយក្រោយធ្វើតាមគាត់តតគ្នាប្របីនេះហើយចូលឡារបៀបនេះទៅហើយយ៉ាប់មែនតើខ្ញុំហើយតើការចូលដល់ប្របីនេះហើយងាយដោះទេបាទពួកវាត្រូវមានអីថាពួកខខនេះយ៉ាប់មែនតើ
ញោមខ្លះយើងនិយាយអញ្ចឹងគាត់ដឹងគាត់ថាម៉េចដែរគាត់ថាដីកូននិយាយបំផ្លាញពុទ្ធសាសនាគាត់ថាអាការធ្វើចេតីនោះគឺពុទ្ធសាសនាបង្រៀនអញ្ចឹងហើយដល់ពេលយើងទៅកែប្រែមិនចង់ឲ្យធ្វើអញ្ចឹងណាបង្រៀនគាត់ឲ្យត្រឹមតែដាក់ធានតិចតួចតាមផ្ទះអីអញ្ចឹងឈប់ធ្វើទៅវិខាត់ដីខាត់អីអញ្ចឹងគាត់ថាយើងកំពុងតែបំបត្តិចោលនៅប្រពៃណីវប្បធម៌បំបត្តិចោលនៅសាសនាគាត់មិនយល់ថាអ្វីទៅជាសាសនាផងមេរៀនរបស់ព្រះសម្ពុទ្ធនោះព្រះអង្គមានបានបង្រៀនអញ្ចឹងណាអត់ទេព្រះអង្គនិយាយពីរឿងចិត្តដីដែរព្រះអង្គថាបុគ្គលដែលគួរដល់ចិត្តដីគឺព្រះអរហន្តគួរដល់ការបូជាណាព្រោះបុគ្គលលោកអ្នកមានគុណធម៌ហើយចំណែកយើងមនុស្សសាមញ្ញបធុជនហ្នឹងទៅចិត្តដីអីពេញស្រុកពេញទេអញ្ចឹងព្រះអរហន្តយូរមានមួយដូចប្រពុតអីអញ្ចឹងទៅស្ដេចចក្រពត្តិអីអញ្ចឹងទៅហើយយើងថាវីរៈបរោះជាតិមួយជាតិចុះគឺថាលោកអ្នកមានគុណសម្បត្តិធំនៅក្នុងប្រទេសអីអញ្ចឹងយើងធ្វើមួយទៅវាមិនតខាតស្អីបើយើងមិនធ្វើទេទុកចោលទៅវាបាត់ដានយ៉ាងតម្កល់សពលោកទឹកទៅធ្វើចេតិយធំទៅដើម្បីកូនចៅចំនួនក្រោយកលែងមើលឃើញនឹងដឹងពីគុណរបស់គាត់ហើយចង់យកគំរូតាមគាត់អីចឹងណាវាសមគួរដែរវាមានហេតុផលចឹងឲ្យគាត់មិនខាតអីដែរវិរៈបរោះជាតិនោះ1000មលានអ្នកនោះវាមានតែ1មានតែ2នោះព្រះរហន្តមានតែ1មាន2នោះមានតែស្អីសមគួរដែរចឹងដល់ពេលយើងម្នាក់ធ្វើចេតិយមួយនឹងគាត់មើលបានម្នាក់ធ្វើចេតិយមួយរកកលែងជ្រកបានណានឹកដឹកគុណមិនសូវឡាយចឹងអូអាត្មាខ្ជិលខ្ញុំតាំងមានរឿងឡើងទៅខ្ជិលចេះដេកដេកដល់ពេលដេកដេកទៅវាកើតប្រពៃណីបាត់ទៅជាប់ចិលចង់ឡាយចិលអីបើតដេកស្រួលទៅងំទៅចង់ឡាយទៅអីតានេះឃើញលោកដាំដើមឈើថតតិចទៅឡាយតិចទៅបងបាទយើងធ្វើនៅផ្ទះបានអត់មិនអីទេខ្ញុំរឿងធ្វើនៅផ្ទះនោះអាវាអញ្ចឹងខ្ញុំកាលណាយើងធ្វើនៅវត្តដោយស្មានបានប្រាប់អញ្ចឹងផលវិបាកខ្ញុំម្នាក់ដែលសួរខាងក្រោមគុណចាំណាត់នេះវាកាលណាយើងធ្វើនៅវត្តវាខាត់ដីលោកវាអស់ដីលោកណាខ្ញុំហើយវាមិនដាច់ស្រេចទៀតដែលស្មានបាននិយាយផ្នែកព្រះវិន័យអញ្ចឹងថាដីលោកមិនអាចចែកបានទេទោះខ្ញុំទិញក៏មិនដាច់ដែរឈ្មោះថាខ្ញុំយកដីលោកនិយាយសួរស្ដាប់ញោមកំពុងតែចូលជើងគ្នាយកដីលោកជាមួយនឹងអ្នកគណៈកម្មការឧទ្ធរណាដែលអ្នកអនុញ្ញាតឲ្យនោះកំពុងតែចូលជើងគ្នាយកដីលោកដីសងព្រោះវាថាដីសងនេះវាជាដីរបស់លោកទូទៅអត់មែនចែកគ្នាបានទេអត់មែនមិនលក់អីគ្នាឯងអញ្ចឹងបានទេទោះ100អង្គព្រមព្រៀងក៏បានដែរព្រោះវាជារបស់លោកទាំងមូលទាំងស្រុកទាំងលោកបច្ចុប្បន្នអតីតអនាគតទៀតអ្នកបុះក្រោយក្រោយក៏ជារបស់លោកដែរវាអញ្ចឹងតែបើញោមធ្វើនៅផ្ទះអេកណាធ្វើនៅផ្ទះវិញចែកដីហ្នឹងអស់លុយតែកណាតាដីកណាតាអាហ្នឹងវាស្រាច់តែញោមទៅវាមិនខាតអីទេព្រោះញោមសុកចិត្តចំណាយថាប៉ុន្តែវាអញ្ចេះយើងគិតឃើញថាការធ្វើចែកដីវាចំណាយទ្រពច្រើនពេកវាខាតដីច្រើនពេកណាទោះបីថាញោមមិនស្ដាយក៏ដោយប៉ុន្តែវាខាតដីច្រើនវាខាតលុយច្រើនម្យ៉ាងទៅយើងត្រូវគិតថាអ្វីណាដែលហៅថាខ្មោចហ្នឹងវាអត់មានទេវាមានតែឆ្អឹងម្ដុំពីរដុំហើយឆ្អឹងនោះឯងវាគ្មានសុកគ្មានទុកអីទេវាមានផាសាក់ណាអត់ទេវាមានចិត្តវិញ្ញាណទេដល់ពេលអញ្ចឹងយើងយកឆ្អឹងពី3ដុំហ្នឹងដែលជារបស់មេដាបេដាយើងហ្នឹងដាក់ក្នុងកោតតូចដាក់កោតឲ្យស្អាតរុំដាក់លើក្បាលដេកទៅវាប្រសើរជាងហ៎ដាក់លើហឹងលើអីចឹងណាយើងទៅដាក់ចេះដីហាលក្តៅដូចមិនទៅណងបានជាគោរពម៉ែដាក់លើក្បាលដេកហ្មងទៅមានតែខ្លាចអីការដែលថ្វាយអង្គមគាត់លើកដៃទៅផ្ទះគាត់ក៏គ្មានចុះនោះរោគប្រែតអីណានាគេថាអត់ទេពេលណាថ្វាយអង្គមគាត់នឹកឃើញពីគុណរបស់គាត់នឹកឃើញពីពាក្យទូន្មានរបស់គាត់អនុសាវរីយ៍របស់គាត់អីចឹងណាហើយយើងជាមនុស្សមិនមែនសត្វណាងាប់ឲ្យចោលឆ្អឹងនោះយើងយកទុកទៅវាមិនខុសស្អីអានឹងសំគាល់ណាញោមបើញោមធ្វើផ្ទះអាមិនអីទេគ្រាន់បើជាងធ្វើវត្តណាញោមបើធ្វើផ្ទះអាត្មាថាគ្រាន់បើជាងធ្វើវត្តតែបើល្អតាមការយល់របស់អាត្មាថាខ្ញុំធ្វើហ្មងទិញតកោតមួយដាក់ទៅដាក់លើក្បាលដីទៀតមិនបាច់ទៅធ្វើចេតិយអីអស់ដីមកណោអស់លុយទៀតឲ្យតកោតចេតិយមានគាត់ណាញោមគាត់វិញក៏ពិបាកចិត្តគាត់មិនដាក់ម៉ែរួចហើយមិននៅខាងភូមិអាត្មាវិញខាងខ្សែចិនមិនមែនចិនអាត្មានិយាយរឿងចិនមួយគេអារឿងហុងស៊ុយហុងអីរបស់គេហ្នឹងញោមអ្នកខ្សែចិនគង់យល់ពេលដែលម៉ែស្លាប់ទៅនឹងដដើមគ្នាគេថាធ្វើភ្នោរបស់ម៉ែហ្នឹងឲ្យចំហុងស៊ុយរបស់គេបានគេរកស៊ីឡើងហើយកូនមួយវាចង់កាត់ហុងស៊ុយចង់ហេងនោះដល់ពេលយ៉ាងម៉ែស្លាប់ហើយគាត់ឆ្លោះគ្នាគាត់អាសប់នោះដូចថាដាក់ទៅខាងបងទៅបងរកស៊ីបានដល់បងអញ្ចឹងទៅចំណែនបងទៅរឿងបងហ្នឹងទៅគាស់ខ្មោចម៉ែហ្នឹងមកដាក់ខាងខ្លួនវិញយីមិនធម្មតាក៏ទៅនោះអាត្មានឹងយំនេះម៉ែឪរស់នៅចែកទ្រពឲ្យគោក្ដីឲ្យស្លាប់ទៅហើយមិនឲ្យគាត់សោកទៀត
ចង់រកស៊ីមានបានទៅគោះគាត់ដាក់ខាងបងទៅបងរកស៊ីបានគោះមកដាក់ខាងប្អូនយ៉ាប់ឯយ៉ាប់យ៉ាងនោះមិនថាយ៉ាប់មែនតើខ្មែរជាងសប្តាហ៍ថ្ងៃញោមណាខ្សែចិនហ្នឹងអ្នកចិនចូលក្រុងសែនអនុគេថា2លានអ្នកតទៅបានហើយយ៉ាងឃើញព័ត៌មានចុះមករាល់ថ្ងៃនោះកាប់ចាក់គ្នាពូចាប់ដាវនោះច្បាំងគ្នាតរហូតនឹងឯណាយន័យខ្លះមកស្រុកខ្មែរនោះស្រីពេស្ចាផងអាចុកឆ្នាំនោះផងអាបើកឡានបុកគេតបតបាយនោះផងអាកាប់ចាក់គ្នានោះផងអាកតេងកតើតាមខ្នល់ជាតិនោះផងអើចរិតជនជាតិនេះដល់រស់នៅដូចតសັດនេះគេហៅថាជនដែលគ្មានអរិយធម៌ខ្ញុំស្គាល់ពីអរិយធម៌ដែរបព្វធម៌ប្របីនេះអានឹងអរិយធម៌អរិយធម៌នឹងសំដៅដល់ធម៌3ទី1សមត្ថភាពជនជាតិណាដែលមានសមត្ថភាពខ្ពស់ទី2ប្រាជ្ញាជួនជាដៃសម្បូរដោយបញ្ញាញាណទី3នឹងភាពផ្លៃធ្នោណា3នឹងភាពផ្លៃធ្នោរបស់ជួនជាតិនោះនោះបញ្ញាញាណរបស់គេហើយនឹងសមត្ថភាពរបស់គេគេហៅថារយធម៌របស់មនុស្សគេថាប្រទេសនេះជាប្រទេសដែលមានរយធម៌ជួនជាតិគេមានរយធម៌ណាប៉ុន្តែជួនជាតិខ្លះខ្ញុំមកស្វែងបើប្រទេសវាសម្បូរដោយការអភិវឌ្ឍក៏ពិតមែនហើយប៉ុន្តែបើរស់នៅវាដូចសត្វគ្មានផ្លៃធ្នោទេកើតតែពីតណ្ហើមគ្នាស៊ីប៉ណាងគ្នាប្រជែងគ្នាមិនដឹងជាស្អីស្អីទេមកនៅប្រទេសគេនោះក៏អត់មានរយាទៀតមិនដឹងជាជនជាតិស្អីគ្មានអរិយធម៌ហ្នឹងម៉ែយើងវាដឹងវាថាមានអរិយធម៌ណាខ្ញុំតាំងសមត្ថភាពកសាងកវត្តបានណាឆ្លាតប៉ុណ្ណាទៅទឹកដីធំទលំទលាយគ្រប់ក្រុងប្រទេសហើយតាំងពីថ្លៃធ្នូទៀតម៉ែយើងស្មោះត្រង់សង្គ្រោះគ្នាជឿឆ្លាលគេស្អប់អំពើអាក្រក់សោះតែជាធម៌ល្អរបស់មនុស្សមកតរឥឡូវអរិយធម៌របស់យើងសាបសូន្យពលលែងគិតរំធំបាំងផឹកត្រានោះដាក់តាប៉ោងដាក់តាបៀចូលមកឆ្នោតយួនឆ្នោតចិនតិចទៅបត់ចម្រៀងនឹងទំនើបទៅនើបតិចទៅខ្ទេចអកូនចៅចំនួនក្រោយដូចលប់សតិវិញដឹងហ្នឹងយើងបាត់អរិយធម៌ណាខ្ញុំបបថ្ងៃនេះអរិយធម៌របស់យើងខ្សោយពីដើមអរិយធម៌របស់ខ្មែរច្រើនខ្លាំងគេថាខ្មែរជាជនជាតិមានអរិយធម៌សមត្ថភាពចំណេះដឹងហើយនឹងភាពផ្លៃថ្នូរដល់ថ្ងៃហ្នឹងស្អីទេដល់ថ្ងៃនៅតែវប្បធម៌នឹងប្របីនេះវប្បធម៌មិនមែនថ្លៃថ្នូរទេខ្ញុំវប្បធម៌ពេលថាវប្បធម៌ម៉ាត់អត់តន់ថ្លៃថ្នូរទេណាវប្បធម៌មានអាក្រក់មានល្អអ្វីក៏ដោយអត់ទៅសាបព្រោះមកថាវប្បធម៌កំណត់ខុសកាលថាវប្បធម៌អាកំណត់ត្រូវថាវប្បធម៌ពេលណាដែលកូនចៅក្រោយក្រោយយកមកធ្វើតាមជាប់ជាសន្តានមកអានឹងគេថាជាប់ប្រុសអែលមកគេថាប្របីនេះដូចរឿងចាងចៃដីនោះមានត្រូវស្អីនឹងកាត់ប្របីនេះប្របាក់ដោះណាគេថាតាដោះដោះស្អែដោះខ្លែដោះស្លែហើយងាយទេចំណែករយធម៌របស់យើងវិញចប់ហើយនឹងហៅរយធម៌ជនជាតិខ្លះមានរយធម៌ទេមើលទៅដូចគួរជ្រះស្លាសនោះនៅដូចសត្វធាតមិញអរគុណលោកបងបកស្រាយស្ដាប់ចប់ហើយស្រុកខ្មែរយើងតន់ចប់ឯងខ្ញុំកុំនិយាយពាក្យហ្នឹងនិយាយពាក្យហ្នឹងអស់សង្ឃឹមចប់ហើយមិនកើតទេទៅមិនរួចទេអញ្ចឹងនិយាយហើយចង់តែដេកបើស្មារតីមិនសូវចង់លើកពាក្យហ្នឹងវាមិនមែនចប់ទេខ្ញុំកាលណាយើងនៅមានជីវិតសេចក្តីល្អក្នុងខ្លួនរបស់យើងមានពលលើនៅតែមានអញ្ចឹងកាយយកឈ្នះអំពើអាក្រក់វាទោះយើងល្អមែនទេហើយបើអ្នកល្អមិនទាន់ងាប់អស់ផងមិនក៏ចប់លឿនមែនគាត់ថាវាយឺតយូរដំណើរហ្នឹងណាកាលណាយើងធ្វើខុសវិធីទៅវាអាចថាវាមិនឈ្នះតែបើយើងមិនទាន់ស្លាប់ទៅផងហើយយើងធ្វើនៅត្រូវវិធីនេះឡើយវាអាចមានសង្ឃឹមយ៉ាងអាពាក្យថាចប់ចប់ហ្នឹងមិនសូវប្រើវាខ្មែរយើងក៏ពោបាក់ស្បាតផងចប់ហើយមិនកើតទេទៅមិនរួចទេអានេះអាចថាជនជាតិគេនាំណាគេនាំនិយាយយើងឲ្យយើងបាក់ស្បាតខ្មែរយើងក៏ពោអស់សង្ឃឹមផងលើតែចប់ចប់រហូតហ្នឹងចង់តែដេកបែរទៅចិត្តដែរខ្ញុំចង់ជួយសង្គមចង់ជួយដែរប៉ុន្តែវាដូចថាយើងវាអត់មានសមត្ថភាពអញ្ចឹងកើតចំកូនអ្នកក្រមិនបានរៀនសូត្រអីពងពោះអត់កូនអ្នកស្រែរៀនបន្តិចអាទៅឈុំបាទរៀននៅខាងស្រុកអាត្មារៀនតាមដាក់ទី9អស់ហើយយូរយូរមានមួយមានពីរទេបាននៅរៀនដាក់ទី10ទី11ដល់12ហ្នឹងគេឲ្យម៉ែឲ្យគេមានលុយគេឲ្យទៅរៀនស្រុកផ្សេងផ្សេងជីកកង់ជីអីទៅសាលាវាអត់មាននៅស្រុកឆ្ងាយទៅស្នាក់ទៅរៀនទៅភិកច្រើនស្រីស្រីតាមដាក់ទី7ទី9អស់អាត្មាបានត្រឹមដាក់ទី9ហ្នឹងបងម្យ៉ាងវាមិនចង់អីផងចង់បួសដល់ពេលរៀនតែផ្នែកពធរៀនតែអីដល់ពេលនៅឃើញចង់ចូលរួមក្នុងសង្គមអញ្ចឹងទៅចិត្តដែរវាអត់មានសមត្ថភាព
ុយទៅពឹងគេទៅវាមិនកើតលើទៅពាក្យថាចប់ហើយចប់អីយ៉ាងនេះដើមទៅវារីកអស់សង្ឃឹមដែរនៅវត្តណាលបងនៅព្រៃវែងខ្ញុំដល់ពីរៀងមកតាមចូលមើលនៅស្រុកពីរៀងឃុំកោចោមនេះវត្តថ្មធំដែរបានកសាងតែចេះដីយ៉ាងស្អីគាត់ទេវិហារនេះធ្វើឡើងងាប់អាចារ្យអស់ប្រហែលតាថ្មអាចារ្យដែរអាចារ្យឡើងស្លាប់អស់4 5នាក់ឲ្យទ្រាំបានវិហារនោះឆ្លោះគ្នាឡើងបែកម៉ាំបែកប៉ាក់បែកពួកវត្តអាចារ្យកាន់គណៈប៉ាក់ផងភូមិអាស្មាមាន2គណៈប៉ាក់ធំពីមុន3ហ្វុននិមប៉ិចហ្វុនប៉ិចច្រើនគេមុនប្រឆាំងមួយគណៈប៉ាក់ប្រជាជនទៅពេលហ្វុននិមប៉ិចនោះបរិណិពានទៅគណៈប៉ាក់ប្រជាជនឡើងជាមួយទល់មួយសំស៊ីទៅពេលសំស៊ីចាប់ជាមួយសិទ្ធិមនុស្សកើតគណៈប៉ាក់សង្គ្រោះជាតិមកទល់គ្នាតឡើយឥឡូវនឹងសង្គ្រោះជាតិនោះក៏រលត់បាត់ទៅហើយទៀតនៅសល់គណៈប៉ាក់ប្រជាជនប៉ណ្ណអ្នកស្រុកនៅតែបែកគ្នាជាប៉ាក់ជាពួកដែរសូម្បីតែអាត្មាក៏បែកដែរនេះមកនៅថ្មីថ្មីដវងអាត្មាវារាប់អានជាមួយញោមទាំងអស់ហ្នឹងប៉ណ្ណស្រីស្និទ្ធស្នាលជាមួយញោមលោកប៉ាក់សង្គ្រោះជាតិដោយសារបងប្អូនច្រើនទៅពេលអញ្ចឹងញោមដែរជាគណៈប៉ាក់ជាជនគេថាយើងគណៈប៉ាក់ជាជនសង្គ្រោះជាតិគាត់រៀបប្រកាន់បន្តិចប្រកាន់ឡះដែរណាដាក់កម្មកាយគាត់រៀបប្រកាន់ដែរតែគាត់មិនធ្វើអីទេគាត់បានធ្វើអីទេគាត់ធម្មតាធម្មតាអញ្ចឹងប៉ណ្ណគាត់ដឹងតែយើងប៉ាក់ផ្សេងអញ្ចឹងក្នុងនេះអញ្ចឹងលោកក៏មានប៉ាក់ដែរដល់ពេលចូលមកគិគ្នាយូយូយូញោមគាត់ថាអីលោកមិនសង្គ្រោះជាតិទេណាលោកប៉ាក់ជួងតើគាត់ថាអាត្មាប៉ាក់ជួងប៉ាក់សម្ព័ន្ធតើដល់ពេលអញ្ចឹងអ្នកស្រុកតាំងពីខានគាត់ក៏លែងថាម៉េចទៅដូចវាអត់ចូលខាងណាអញ្ចឹងតែអាត្មាអាត្មាមែនទេមែនតាក់តងប៉ាក់ណាផងអត់ផងគាត់ថាតែគាត់ដល់ស្អីគាត់អង្គុយតែគិតគ្នាគាត់ប៉ាក់នេះប៉ាក់នោះសោជួនជាតិមួយនេះណាប្រកាន់តែជំនឿគិតតែពីរឿងអតីតជាតិហើយអនាគតជាតិភ្លេចគិតរឿងបច្ចុប្បន្នរឿងអតីតជាតិខ្ញុំប្រសាមពុតសំដែងអនាគតជាតិក៏ប្រសាមពុតសំដែងដែរប៉ុន្តែសំដែងក្នុងន័យយ៉ាងម៉េចពេលណាដែលបងសំដែងពីរឿងអតីតជាតិបងឲ្យសត្វទាំងឡាយឃើញពីជីវិតជាទុកទេបាននិយាយបងសំដែងថាទុកក៏សច្ចៈណាអងនិយាយពីរឿងអតីតជីវិតនឹងវាដើរទៅក្នុងវត្តដាក់សងសាយ៉ាងម៉េចយ៉ាងម៉េចបនបាតមួយចាត់ចែងម៉េចម៉េចពីជាតិមួយទៅជាតិមួយពេលបណ្ឌិតយ៉ាងម៉េចសណ្ដានពីមុនយ៉ាងម៉េចឥឡូវបច្ចុប្បន្នយ៉ាងម៉េចដែងពីរឿងទុក្ខសច្ចៈបងឃើញហេតុហ្នឹងបានជាបងដែងពីរឿងអតីតតែមិនមែនឲ្យសត្វទាំងឡាយរស់ក្នុងអតីតទេឲ្យរស់ក្នុងបច្ចុប្បន្ននេះពូជីវិតពិតគឺនឹងហើមដែងនឹងហើមកំពុងតែដកនឹងថាជីវិតពិតអានេះពិតដោយសន្មត់ផងបើនិយាយដោយបរមត្តវារស់ជីវិតមិនឃើញទៀតបងនិយាយពីរឿងអតីតនឹងនិយាយដែរឲ្យឃើញពីរឿងច្បាប់នៃកម្មណាថាវាមានមែនអំពើអាក្រក់មានមែនល្អមានមែនពីលបណ្ឌិតសណ្ដានអាក្រក់សណ្ដានល្អវាជាប់តាមមកមែនអញ្ចឹងមែនជីវិតវាជាទុកមែនមកជាតិហើយមកជាតិទៀតមិនចប់ហើយក្នុងន័យហ្នឹងបានជាប្រសាពុទ្ធម្ដែងពេលដែលបងម្ដែងពីរឿងអនាគតវិញនិយាយពីរឿងអនាគតវិញក៏ចង់បញ្ជាក់ពីរឿងកម្មផលដែរល្អត្រូវតែបានល្អអាក្រក់ត្រូវតែបានអាក្រក់គឺបងចង់និយាយអញ្ចឹងតែមិនមែនបង្រៀនឲ្យសត្វទាំងឡាយនឹងជាប់ទៅក្នុងរឿងអតីតនឹងរវល់តែពីរឿងអតីតនោះបច្ចុប្បន្ននេះពលែងចោលហើយគិតទៅរឿងអនាគតតបថ្ងៃនឹងគិតរឿងឡើងឋានសួគ៌ជុំជ្រោះនិយាយតាហើយរឿងឋានសួគ៌និយាយលោកតាឯងមិនគិតទេគិតទៅធ្វើរឿងល្អបច្ចុប្បន្នបើកម្មវាមានមែនវាត្រូវទៅខ្លួនវាហើយហើយរឿងទេវតានោះវាមានចង់មែនមិនមែនអត់ទេឋានទេវតានោះក៏មានចង់មែនដែរតែអ្នកទាំងអស់នោះកើតដោយផ្នែកកម្មជាកុសលតាបើអ្នកគិតទៅរឿងបច្ចុប្បន្នធ្វើតែល្អទៅមិនចាំបាច់បដោតចិត្តទៅក្នុងរឿងទេវតានោះទេកាលណាជីវិតវាមិនវត្តដាក់សងសានេះវាមិនទាន់ចប់ទេវានៅតែកើតចឹងឬកំណត់អីកំណត់អីនឹងវាត្រូវកម្មចាត់ចែងទៅយ៉ាងទោះយើងមិនចង់បានក៏វាបានដែរគឺវាកាត់ចេញពីផលបច្ចុប្បន្ននេះហេតុពេលបច្ចុប្បន្ននេះប៉ុន្តែពេលយើងផ្ដោតទៅរឿងអនាគតពេកនឹងចង់នេះចង់នោះអានេះអានោះទៅទៅតាមមន្ទុលទៅតាមខ្សែតណ្ហាទៅវាលេងគិតរឿងថ្លៃថ្នូរបច្ចុប្បន្នណាអាត្មានិយមពេញបន្ទុកទៅសម្រាប់ថ្ងៃនេះដោយសារយើងរស់ផ្ដោតទៅក្នុងរឿងអនាគតចង់បានទេវតាមិនធ្វើបច្ចុប្បន្ននឹងទៅមនុស្សក៏ហៅទៅទេបានដាបានគេហៅសមតិទេពនោះអាត្មាធ្លាប់និយាយថាទេវតាមាន3ទី1គេហៅថាឧបតិទេពឧបតិទេពសំដៅយកពួកទេវតាមែនកំណើតសត្វមកពួកដែលគេហៅថាទេវតាពួកហ្នឹងវាមានចឹងមែន
มันอาจปลาภายมือบ้านในปุ๊บตัดประเภทอันนั้นค่ะอุปาติเตปจำไหนปุ๊บมนุษย์ยังสอบไงเนี่ยสมบูรณ์ในการมาคนปุ๊บในรุ่นนั้นสมบูรณ์ในระบบใจซีวีนั่นนะดึกปุ๊บสลายยังคาถาสามเตปคาถาเตปได้สอนหมอดนั่งรอถาเตปได้ปุ๊บสมบูรณ์การมาคนยมเมื่อปุ๊บกระเร่เมื่อปุ๊บกระเร่จะปนจันประเทศนาได้เกี่ยวสมบูรณ์การเกี่ยวรุ่นนั้นสมบูรณ์ได้การมันนะอ่อนใจเรื่องไรทั้งน้อยใจเรื่องสมบูรณ์ได้บรรทุกการจัดตกท่าเชี่ยสามเตปเตปนะยมกิมเมียนซีกิมเมียนใจกิมเมียนกรุกร้อนสมบูรณ์สบายเกี่ยวกับละอออายุเกี่ยวกับเวกิดาฮาบานเป็นประตูกิเตอร์เป็นภพโลกไอ้ยังคาซามาเตเตปไอ้ยังตัวพัฒนาเตปได้หน้าบุเตปดาซามาเตเตปเป็นนังอปาติเตมสมาร์ตคณิตนังกามกุลโดยตคณิตนะปุอปาติเตปสบูรณ์โดยกามกุลปุมนุสสมัยก็สบูรณ์โดยกามกุลให้ท้าอปาติเตปเตปโดยตคณิตตาเธอไปจะบอลบังเตยยังไอโลอนาคตดังเดินนะเมื่อเคยดังเมียนเมนอ่อนเรื่องเตกาเตปดาเนาะดอกเป็นยังเธอเรื่องไปจะบอลมองต้นเธอปฏิเหตุรอต้นเวทีอุปัตสมัติเตปัตนะมันจังยมเมื่อปฏิเสธเสร็จโดยการดาวสลีนะสระกธรรมบานเตอร์มวยมือกระทะกิตเตอร์กาเตปัตได้กิมอคไม้เป็นเต้กิตเตอร์เตปัตได้ท้าอยู่ท่าจังกิตากิบานเตอร์เตปัตได้ท้ากิตาบายกิกิโยธาปฏิเสธเสร็จโดยเตปัตได้ท้ายังมันเธอปฏิยังอ่อนยองต้นเตอร์เตปัตได้ปัตนะอะไรจะโดเตปัตได้นะทิศมันจังยมไปจะบอลมองต้นคนจะเปิลคนน่าสลับเต้พญาจะอังเนื้อวอดคนบานเลยโอ้ทำไมเอาพญาได้จะเอียดได้เบอร์ทำไมเธอจะตะการวิ่งชูจะได้เจ้าเนี่ยตกเตะเลยโยมเลยโยมพญาวอดเลยรอจะอังสองทำไมเบอร์สลับเป็นเอาตกจังพวกนั้นบาดาเก่าขาดเลยรอไอซี่บานจะนั่งตกไอหนึ่งวอดโยมรอมขาดจะได้เลยก็น่าทวายกูหลวงปู่โอนเลยแม่นแต่จัดกำหนดมันเลยเต้หรือบองป้อมีไอ้ยงบานซอจัดกำหนดมีไอ้รอต่ะมาแต่จัดกำหนดเลยเด็ดจอบไปเลยออกสังคมยังบาดทมาใจเลยตากรมเปล่าไปออกสังคมไปยงสลับเต้หรือมึงสบายจัดเราทมานะกะเต้เติมรวยเต้ออกสังคมนะมาเยิงจอบเฮาอย่างยังจองลือซะเรื่องการเปิดยังไม่ปะได้สายบ้านเลยปั่นแต่มีนเปคลาตเตอร์ปลอบจัดได้แต่ผู้มนุษย์รู้เนื้อเรื่องจัดไงแต่จัดตนชีรีให้จบไปแต่เวชแต่สบายจัดแต่มีนสังคมรู้เนื้อแต่งกระไดสังคมเวชแต่มีนกำลังไงแต่การเอาสังคมไม่เท่าเรื่องการเลยมนุษย์ยังตรดังยงเปคลาตยังยัยทำไมอย่างนี้ท้ายรู้เนื้อกลมจวบโลกกระท้อโลกกระท้อจีท้อเท่าเตี้ยยอนโลกกระท้อยังไงยังยัยแต่บอสปันมนุษย์เปคลาตรู้บ้านในซาโลกกระท้อเธอได้ล้อกับเธอห้อยปัจจัยบุคคลเนี่ยคอมโทรบุคคลเนี่ยเลือดต่ำกลางบุคคลเนี่ยจมรอยเอ็กซ์เบนเปียตาสาวเอ็กซ์เบนคลายรูดกลางได้นะพวกมนุษย์ไปจับโลกกระถอยยังคือตัวเมียนเกนจุ่มเจริญยังได้คอมโทรต้องลองตัวเวอร์ออบอกรู้ยังได้แต่มันเมียนกำลังเมียนกายจุ่มเจริญเมียนกายเลือดตึงจัดยังไงพวกกระถอยจนเมียนยังไงไอการได้ยังตาสาวการได้ยังจุ่มเจริญก็เมียนจ้องรู้ยังน้องจับโลกกระถอยได้ปัจจัยถอนนั่งไปตาใส่เนี่ยยังว่าเธอหายสังกัดช่างเธอตาล้อแต่เนี่ยเซย์จะเจอตั้งกุยมือตัวบ้านังกุยมือจวนชลีไทม์เตียนต้องมีกำลังนะเธอแมนเปรียร์ฮอนนะออกกันเลยออกดีปะทอยจุนเนี่ยเธอกาวิโรจมูนังวิเฮระทอบอกวิ้ยังบ้านาธาลือเปียธาออกสังคมนะทำการเตเติมมารวยเตทำไมเตนักเวียเรียนออกสังคมได้ยังใส่กำลังได้บุเชตช่วยมารวยยืนเลือกตัดสายคือเตอร์เอากระดาษมีกำลังจันติมันโยมเสื่อนธรรมะยายตาไม่เนี่ยพญาจะอังพญาไอ้ถุนเนี่ยมาธรรมะสลัมเอาตกจะอังพงโยมตกไอ้ใบบ่อนนี่ดามเชื่อบันเชื่อโยมบันตะเจสรุ่นมารู้ทางดามเชื่อหนึ่งนะบานมาลุกเหมือนแบบเฮยบุญมาของมั่งเพียงมองกลมไอ้ชอลมองกลมไอ้สรุ่นหุ่นโดยเตาไม่ย่างได้หรอกโอนเตาแต่หยมเมนเตาไม่ย่างเตาแม่นมั้งมากระทาพอถอยจนยืนนี่ยืนตะการจมเนื้อโลกกระท้อวิจิรุงตรำเตาจ้องชนะโลกกระท้อนปั่นใต้ตะดังทา
ប្រធយជននឹងរស់ក្នុងលោកធម៌ហ្នឹងហើយការដែលធ្វើស្ដីល្អទៅហើយហ្នឹងប្រសិនបើគ្មានការគ្រប់គ្រងគ្មានការជំរុញលើកទឹកចិត្តអីទេវាមិនសូវសុខចិត្តដែរវាអញ្ចឹងនឹងនិយាយត្រង់អញ្ចឹងហ្មងសម្រាប់ពួកអ្នកលោកធម៌អាចថាគេសោចណាពួកអ្នកស្រាលអញ្ញគេសោចក្នុងរឿងហ្នឹងស្រាលអញ្ញអស់អញ្ញហ្នឹងគឺសោចតែត្រង់ចំណុចហ្នឹងប៉ុន្តែអាត្មាចេះតែនិយាយតាមការពិតថាពួកប្រធយជនរស់នៅក្នុងលោកធម៌ធ្វើសេចក្តីល្អបើមានអត់បើមានអ្នកជ្រុំជ្រែងបើមានអ្នកលើកទឹកចិត្តបើមានអ្នកគ្រប់គ្រងទេគឺយ៉ាប់នឹងហ្មងកូនខ្មែរយើងមិនសូវចេះបានខ្ពងខ្ពស់ដោយសារទី1មកពីខ្លួនឯងវាអន់ស្រាច់ផងទី2ដោយសារកំណត់ដូនតាវាអត់ទៅចិញ្ចឹមណាតែថាពួកដូនតាវាទៅចិញ្ចឹមវាមានតែរឿងឈ្នានេះវាមានតែរឿងចំណែនវាមានតែរឿងពលិចជន់អីចឹងមកវាមានតែរឿងមិនអើពើសោះកន្តោអីចឹងដល់ពេលចឹងកូនចៅខ្មែរងាយដោះទេមកដោយពួកបរទេសទេខ្ញុំពួកជនជាតិថៃអាត្មាមិនបាញ់មើលបរទេសណាស្បនៅថៃអាត្មាមើលឃើញបើថាក្មេងវាអញ្ចឹងបានប្រងមានកណើតអូចាំមើលដូនតាគេទៅសាវជំរុញគ្រប់គ្រងលោកទឹកចិត្តនិយាយពីជួយរុញគ្នាកាន់ជើងគ្នាដល់ពេលខ្ញុំក្មេងថៃមួយមួយចេញមកប្រងដោះហ្មងដូចថាវាមានកម្លាំងកម្លាំងទឹកចិត្តវាចេញពីក្នុងហ្មងវាធ្វើឲ្យតាំងខ្លាហានហ្មងខ្មែរយើងក្រៀមស្វិតស្វិតខ្លាចខ្លាចអៀនអៀនចេញតណាតណៃធ្វើស្ដីល្អបន្តិចគេសើចហ្នឹងស្អីទេមិនកើតទេមិនខ្មេះទេវាមិនដែរវាទៅមិនរួចទេវាមិនអាចអីនិយាយទៅចឹងភាសាខ្មែរដល់ពេលចឹងអាកូនចៅបាក់ស្បាក់ដែរខ្ជិលដេកផ្ទះប្រហើយងើបទៅវាគ្មានអាប្រយោជន៍ទេវាចេញតែផ្លូវហ្នឹងយំតាមសភាពពិតវាអញ្ចឹងនេះអាត្មានិយាយពួកអ្នកមានលោកធម៌ណាពួកអ្នកអស់លោកធម៌អាចថាគេសើចចំអកក្នុងរឿងចឹងទុកផ្ទះមិនកើតទេកូនក្មេងខ្លាចខ្ញុំដឹងតែក្មេងខ្លាចខ្មោចមានប្រយោជន៍អីចឹងមិនទុកទេដុតអស់ចម្រើនពរខ្ញុំអាត្មានិយាយឡាយនិយាយលេងទេខ្ញុំមានអីសំខាន់ទេគាត់ណាមើលលោកថតបន្តិចហ្នឹងលោកដាំនោមជើហ្នឹងហើយខ្ញុំគាត់សួរចេះនិយាយនាំមួយគាត់បន្តិចទេអត់ទេទៅពង្រីកទឹកដីនៅថៃឡើងស្ងាត់ស្រុកហើយយួនពេញទន្លេសាបពេញទន្លេសាបហើយឥឡូវបានចិនមកទៀតចិនទៅលុថាសម្ដេចនិយាយឲ្យមុនថាមិនលៀនអ្នកគាត់ភឿទេសចរនៅអាផ្សេងផ្សេងទៀតតាមក្រុមហ៊ុនតាមអីទៀតគាត់និយាយដល់រឿងទេសចរទៅប៉ិនកុំភ្លេចចិនមិនមែនមកទេសចរទេណាត្រូវដឹងសម្ដេចថាទេសចរទេសម្ដេចចិនមកមិនលៀនអ្នកអងទេសចរយើងត្រូវបង្កើតអីហេដ្ឋារចនាសម្ព័ន្ធអីឯណានៃរបស់គាត់ដើម្បីទទួលភ្ញៀវចិនឲ្យបានតាមតម្រូវការណាគាត់ទៅរឿងទេសចរទៅបានត្រូវដឹងថាលោកបងចិននេះមិនតែទេសចរទេមកហ្នឹងទិញផ្ទះទិញដីទិញអីនៅហ្នឹងវាក្រុមហ៊ុនវិញមិនមករកស៊ីស្រួលទេត្រូវទួស្គាល់ការពិតផងរករៀនយករ៉ែយកអីខ្ទេចខ្ទេចអស់ហើយយើងសម្លឹងទៅមកជ្រុងបានទេសចរត្រូវហើយទេសចរតែមកទៅវាដើរមើលហើយកន្លែងណាត្រូវយកទេសចរប្រែអ្នកមើលទេសតទេសៈទេសៈភាសាបាលីមែនទេសៈវាមើលពិនិត្យមើលកន្លែងណាគួរយកគួរខ្វេះខ្លះចចងប្រែដើរត្រាច់ទៅចចចរៈភាសាបាលីប្រែត្រាច់ទៅត្រាច់ដើរមើលបើពួកអឺរ៉ុបមានអីវាដើរមើលទាំងកើវាថតរុកមកប៉ុន្តែចិនយួននេះទេសចរដើររុកដើររៀនដើរឆ្កឹះកន្លែងណាគួរយកបានណាមគួរយកនឹងទេសចរហ្នឹងប្រែថាដើររុកឆ្កឹះឆ្កៀលយកអាណាគួរយកតែពេលយើងមើលដល់មកជ្រុងមើលទេសចរប៉ុន្តែយើងមើលទេសចរនឹងមើលយ៉ាងម៉េចវិញមើលព័ត៌មាននៅកោះកុងអីនៅប៉ោយប៉ែតអត់មែនប៉ោយប៉ែតទេក្រុងសែននុនៅកន្លែងខ្ញុំកណាសម្បូរណាស់អ្នកនិយាយលោកធម៌យកឈ្នះលោកធម៌ល្អខ្ញុំមិនមែនជារឿងអាក្រក់ទេវាយកឈ្នះបានអាត្មាសាធុអាត្មាឈ្នះផងអាត្មាបួសមកដល់ប្រហែលឆ្នាំអត់ឈ្នះលោកធម៌សោះនៅតែដដែលគាត់ថាវាមិនតាំងស្រងទេវាកើតការអត់ធន់កើតការអត់ទ្រាំជាមុនច្រើនយល់ដឹងជាងមុនចិត្តវាធ្ងន់ជាងមុនតែប៉ុណ្្នឹងឯងវិខុអ្នករៀនបរិយ័តមិនបានអប់រំចិត្ត
ពីមុនធ្លាប់អប់រំចិត្តដែរបាន2ឆ្នាំដែរក្រាន់បើប្រឡែងតែពីដងមកក៏ទៅរឿងរៀនបែកមែកបែកធាងមកឥឡូវឡាយវីដេអូផងនិយាយទូរស័ព្ទផងទៅបែកស្លុយឥឡូវអត់ឈ្នះលោកធរការយកឈ្នះលោកធរជារឿងល្អខ្ញុំមិនមែនមិនល្អទេតែអ្វីដែលអាត្មានិយាយទៅមិញចង់និយាយថាជីវិតបច្ចុប្បន្នបុត្រជនគឺរស់លោកធរនោះដល់ពេលយើងបដិបត្តិជាមួយលោកធរនោះណាទៅប្រខំគ្នាឈ្នះលោកធរតែម្ដងអ្នកឯងទៅអស់លោកធរបើនៅមានអញកើតទៅមិនរួចទេមកថាអញ្ចឹងហ្មងអ្នកណាសារលោកធរឲ្យនាំមកគេទៅបន្តែបើឲ្យលោះអស់លោកធរឲ្យបានទៅជាមួយអញទៅមិនរួចទេស្មាច់ជាគិតអញ្ចឹងពូអ្នកទៅអស់លោកធរដាច់ទាំងស្រុងទៅព្រះរហន្តលោកធរមាន8ខ្ញុំពេលថាលោកធរមិនតែសារទេណា8ណាខ្ញុំតសារដន្តីមកគូណាសក់បន្ទុកមកគូទៀត4មានលៀបអត់លៀបមកគូទៀត6មានយួរអត់យួរគូគូវា8អ្នកខ្លះគេជាអត់ឈឺមុខក្រាស់គេជេរជេរវាសោះសាច់ពីដើមឡើយឈឺចាប់គេជេរមិនបានទេជេរខឹងជេរខឹងដល់ពេលគេជេរសាំពេកតបគេមិនកើតអីមិនកើតគេនៅតែជេរទៅដែរគេនៅតែថាដែរទៅជេរជេរជេរវាកើតរោគសាំខ្ញុំស្គាល់រោគសាំហ្នឹងវាលើយើងមិនទាន់ចេះស៊ីម្ទេសអញ្ចឹងដាក់តវងញ៉ាវដាក់តវងញ៉ាវដល់ពេលយូរយូរម្ទេសមកហូបណាក៏ម្ទេសមកហូបណាម្ទេសស៊ីធម្មតាដូចអត់មានអីផងអានឹងចង់ដែរតវងគេជេរញ៉ាវជេរញ៉ាវដល់ពេលជេរយូរទៅតបគេមិនកើតវាច្រើនពេកទៅវាសោះសាច់ពេកទៅដូចមន្ត្រីខ្លះត្រូវបានគេជេរអញ្ចឹងជេរជេរពេកដឹងរស់រឿងណាខ្ជិលជេរពេញទឹកពេញដីអញ្ចឹងលែងនៅវល់ទៅថ្ងៃក្រោយគេជេរធម្មតាជេរឲ្យញឹមទៀតគេស្មានតែគេឈ្នះលោកធរតែពើលោកធរវាមិនទាន់អស់ឯណាកាលេះវានៅក្នុងចិត្តឯណោះមិនទាន់អានលៀងណាវាអត់ទេអ្នកឯងកើតរោគសាំតើមួយទៀតរឿងនិនទាអារឿងនិនទានិយាយរឿងតសើអ្នកខ្លះទៀតខ្ញុំគេតសើអត់ត្រេកអរទេអត់ញាប់ញ័រមែនគេតសើណាដីសាអីដីសាគាត់វាឆ្អែតឆ្អន់ទៅក្នុងទ្របឆ្អែតឆ្អន់ទៅក្នុងយួសឆ្អែតឆ្អន់ទៅក្នុងស័កឆ្អែតឆ្អន់ទៅក្នុងលុយគេឈ្មោះគេតសើវាច្រើនមកហើយដល់ពេលយើងធ្លាប់បានឆ្អែតឆ្អន់ដោយធោះទៅក្នុងហើយថ្ងៃក្រោយទៅមានអ្នកតសើបន្តិចតួចអ្នកលើកជើងបន្តិចតួចវាជារឿងធម្មតាទៅវិញប៉ុន្តែគិតថាខ្លួនឯងហ្នឹងអស់លោកធនខ្ញុំច្រឡំធំណាស់ណាដូចថាកូនស្ដាច់អញ្ចឹងណាមានមន្ត្រីឆ្វេងស្ដាំបំរើមានលុយមានកាក់ចៃវេមានស្នំមានអីចង់បានអីក៏បានគេតសើរាល់ថ្ងៃឧធោដល់ពេលយ៉ាងថ្ងៃក្រោយដើរទៅឃើញចាន់ដៀលកូនចាន់ដៀលកូនអ្នកស្រែមានអ្នកទៅតសើអូយថាប្រអងអស់ចាណាអត់មានត្រីអស់ទេធម្មតាប៉ុន្តែច្រឡំថាខ្លួនឯងអស់លោកធនណាខ្ញុំក្នុងពេលនោះអូចិត្តរបស់អញតាំងមមណាអត់មានញាប់ញ័រពាក្យតសើសោះច្រឡំឲ្យកើតរោគសាំអ្នកដែលអាត្មាកំពុងនិយាយថាកើតរោគសាំមកប្រយ័ត្នកើតរោគសាំតែថាខ្លួនឯងអស់លោកធនណាតាមពិតទៅជេរគេជេរពេកទៅវាសោះសាច់ពេកទៅរកថាអីមិនកើតថាខ្លួនឯងអស់លោកធនអញ្ចឹងទៅខ្លះទៅវាឆ្អែតឆ្អន់ដោយកម្មគុណខ្លាំងពេកទៅបានតិចតួចគេទៅសើគេអីតិចតួចទៅធម្មតាទៅតែតនហាមិនអស់ទេណាអាហេតរបស់វាមិនតនអស់ទេកើតរោគសាំទេកុំច្រឡំមួយទៀតមានលៀបអត់លៀបមានយួរអត់យួរអ្នកខ្លះមានលៀបអត់ញាប់ញ័រទេដោយសារគាត់សបោទៅហើយមិនបានញាប់ញ័រលៀបទេតិចតួចនោះគាត់ជាអ្នកមានហើយរបស់តិចតួចគាត់ញាប់ញ័រទេដល់ពេលអត់លៀបវិញញាប់ញ័រអ្នកខ្លះមានលៀបអត់ញាប់ញ័រទេប៉ុន្តែដល់ពេលអត់លៀបញាប់ញ័រអ្នកខ្លះមានសក់អត់ញាប់ញ័រទេប៉ុន្តែបើរងទុកវិញញាប់ញ័រវិញអញ្ចឹងអ្នកខ្លះរងទុកអាចមិនញាប់ញ័រតែដល់ពេលគេទៅសើគេឲ្យលៀបមានក្តីសក់ច្រើនញាប់ញ័រទៅវិញມັນចប់ມັນហើយទេបធជនយើងអាចនិយាយថាធូរស្រាលជាងគ្នាស្រាលលោកធរអីចឹងណាប៉ិនបើនិយាយថាឈ្នះលោកធរក៏និយាយឈ្នះអញអីនឹងអត់មានទេមានតែព្រះរហន្តទេពួកអ្នកដាច់ទាំងស្រុងដាច់ទាំង8នោះថាឈ្នះអញបើថានៅមានទេអត់ឈ្នះអញទេយើងគ្រាន់និយាយថាវាស្រាលខ្ញុំវាស្រាលដែរគាត់នឹងវាស្រាលដែរប៉ុន្តែឲ្យរឿងឈ្នះមួយអត់មានធជនយើងអាចស្រាលជាងគ្នាបានតែរឿងឈ្នះអត់មានទេនេះ8យ៉ាងហ្នឹងតោះខ្ញុំកាត់បានណាតាមមេរៀនរបស់ព្រះសម្ពុទ្ធតោះតែព្រះអរហន្តបានឈ្នះលោកធម៌សម្រាប់ធម៌ជួនយើងហៅថាស្រាលយើងហៅថាធូយើងហៅថាស្បោយយើងហៅថាមិនសូវមានលោកធម៌អីយ៉ាងបានតែរឿងអស់អញគ្មានទេស្រាលអញគ្មានទេតែយើងនិយាយថាឈ្នះអីនោះគ្មានទេនិយាយត្រាំស្រាលបាន
โดยคือเรื่องโยธาอย่างยังใหญ่ท่าจำท้อโยธาจำท้อนโยธานั่นคือเรื่องทอจนบาเนตตาเบอร์บาจับไปสาวตาตะคาปอลท้อบนลูกท้อยังหาตะปอหรือบนลูกปุ่นเนี่ยปอลท้อเมียนได้ประหยัดเยอะดิปทอจนอันไอหาปอลท้อบ้านนี่เมียนท่าอาขยมเบียโยธามนุปุ่นเนี่ยโยธานะรูนาบิสราเลยยังโยธาจำท้อปนเรื่องปอลท้อเมียนเปิดตาปอลคือดอลอะไรจะใส่จับบนบนลูกมองจำนายเยอะโยบายโลกเยอะปัญญาชีวิตจิตตกบายโลกเยอะปัญญาชีวิตจิตตกชีวิตจิตตกพอตะพิน้องได้มีเรื่องเราชโลชโลเราปกไก่ปกไก่เราตามตามเราเตรียมเตี๋ยเตรียมเตี๋ยสกายจะเตะเนื้อปิ้งเมียนเนื้อปิ้งยังยังเกี่ยมันหาทาปุ่นในปอลทอได้กับหาทาโยลทอได้จ้อตามจันตามเยอะปัญญาน้องนะไอ้คนทำอะไรเนี่ยครับมันโจมันโจแต่แต่บอบังอัพขังตรายนะโยมไปโจมโจอัพขังไอ้คนท้าตรายเป็นมายามันเนี่ยไอ้กนาท้ายังไปการโรคซ้ำไอ้คนตรายดังไอ้การโรคซ้ำแต่โดยทายเยอะไปทุบตะบังกิเจจิรันเปย์เราไปยังกิเจได้ดิกิเจเจซอฟัดเราไปกิเจมาโดมากาไงกลายมาทำได้ปนตรายอ๋อโจอันอ๋อโลกทอบัตฮะเจก็มันหย่อมหย่อเรื่องโดยทมอมองจัดเตะแมนดิการโรคซ้ำเองลุยทาปุ่นเนี่ยสมบูรณ์โดยการมาคุณกีตาซาเกเลือกเชิงเกดมกลางจีสไลจีมอนเตย์ยังนะการมาคุณกรุบกร้อนไงคล้ายโกนเนี่ยสระเนี่ยสายตาซามาหมัดปีหมัดนึงอัดเม็ดไอ้ยอมยอดเต้ทำแบบน่าสระดับเต้ให้ให้ปั้นเม็ดอ่อนลงกระท้อนดินะอัดดิการโรคซ้ำดิอยากจะรอมันนึงอ่ะมีนัดมือครูนายพ่องโยมกบเจตาเคยตาครูนายสระอ่านยังนะจนกายยังการโรคซ้ำต่อลูกโอทรอตเตอร์ปัสนาแต่ทรอตเตอร์โยมทรอตเตอร์คางซ้ำเทือนโยมแต่ครูโกนการได้เตอร์การมาบูฮายนั่งเตอร์ไกลครูโกซ้ำเทือนนั่งมวยชั่งน้ำมาภาษาเป็นแต่เรียนมวยทอมเมจานั่งเอาอิงกุยเพียบเนียนน้องตะบงได้เอายังสมาธิทำไมผมได้ดังคางครูโกนการเธอไหมตอบแต่ดังพลายคางซ้ำเทือนไอเตอร์คางเสียมเรียบนุ่มมาชั่งน้ำเด็ดปีชั่งน้ำเรื่องสมาธิโยมเป็นอานิสงส์ใช่แล้วนะสบายทันโยมมันเป็นอาราธานใจปัสนาเดี๋ยวเรื่องสมาธิโยมประสบายโยมบันวักฮัตนะแต่กะลาเมากะลาเมาอาธานใจเป็นอานิสงส์แบบนี้คือประกายจำสัญญาลอมองเป็นอะไรเดี๋ยวเรื่องวักฮัตนะจำมองโยมเนี่ยเรียนมันประกายเนี่ยเรียนมันจำจังใจเรียนประกายจังใจเรียนมันเศร้าจำได้ใช่เสียทีมุ้ยสกปรกเยื่อเวียนมันอ่อการสกปรกเยื่อมันอ่อต้องเวียนปะปอนไทกูกระบาลกระบาดควาจิตสกอควายยังตื้อหุ่ยเดชจานเวียนจานรีเมดิซาคบาลเดียวมันอ้อไปกระดานน้องอะไรยังตีมวยแต่เกิดเรื่องสกปรกเราไปตีปีไปเตะเต่าหนึ่งปริยากะเตะเต่าเรื่องอากาศสัตย์เทียมตีนาได้เมียนจอลเมียนอากาศสัตย์เทียมอ้อนเติมกูกระบาลเราไปตราตามตรงไหนต่อไปแต่หายังวิชงานยังมาตายตีนาได้จอลอากาศสัตย์เทียมมันโบริสต์เตะวิ่งถอยกระบาลยังมันใส่รอได้วิ่งยังกระดานเปย์เงียบเปย์สกปรกยังเคลียร์เฉลิมเปย์เราตัวเรียงสงวนเรียงสงวนรับปรางรับภาษาจังกรมการติดเกิดภายเรื่องสกปรกพ้องไอ้ฝึกหัดในครัวกบาลหนึ่งพ้องคือจำร้านอาณาปานาสเตนจำเรียนปากไก่มาหลอดจำร้านกุยมาที่เฮาเฮาไอ้ดอกตะปีพเนนทอยมาเมาไอ้จังเงือบมือบุญจังเมื่อถ้าจ้องมือเลยจังจวบมองปากไก่จำยังเป็นปากไก่จำมือเลยจวบได้ก่อนเมื่อสุดเพลิงบาดจำเต็นยิ่งมาสลักมาสลักก่อนอ่านเขาก็จำบานนะจำต้องแมนจำมอดฮาตะเต้จำต่างรูปนี่นะอาซอมไม่เอ๋ยไม่อาณาประตอดเลือประตอดกระเอาสัญญาคันเนื้อตรองนาตรองนาโสดประจาหัวบานนี่วิปกายเราปนองเราไปดูจะยังบวกหัดสัญญาบานจีราเนาะขณะเดียวยังตามย้อนสัญญาวิเทอร์กาเราเนาะน้องมโนทุเบียนเนาะสัญญาจิตเสกวิการจีประจำจันกระดังโจลกระดังจันกระดังโจลกระดังจอดอัดก็ดังจอดก็เกิดก็ดังนะจอดบนตะโกนบอกเกนู้กายจะสังขารกายสังขารเราไปยังตรวจจำเนียนในขนมเรืองน้องไงกลายสำลังเตอไอ้ยังจวบน้องมองเมื่อก็ไปจอมจีเมื่อบัทันลื้อจอมจีลื้อสระดับจอมจีสระดับอัดรีมีดิเราไปยังเมื่อสะเพอปากกายมองปากกายจำ
ញោមអ្នកញោមអ្នករៀនច្រើនបើញោមបានភាវនាទៅក្នុងរឿងសមាធិបានកន្លះកន្លះមកល្អញោមទី1គឺរឿងសុខភាពទី2ហ្វឹកហាត់ចិត្តទី3ត្រូវធ្វើប្រយោគបច្ចុប្បន្នឲ្យល្អគឺថាឲ្យជ្រះឆ្លាស់រឿងការងារចាប់អីឲ្យចំចាប់នឹងការងារបែងចែកច្បាស់ម៉ោងណាពេលណាឲ្យប្រកបជាងបោះចលកចលំកុំឲ្យដៃចាប់ដៃផ្សេងទៅតិចទៅផ្សេងទៅភ្នែកទៅផ្សេងទៅមាត់អាឡ័យទៅចុកបាយនៅតិចដាក់នោះផ្សេងទៅអាឡ័យទៅស្ដាប់ធေါ်នោះអាឡ័យទៅស្ដាប់ស្អីនោះភ្នែកទៅណាផ្សេងនឹងដៃលូទៅផ្សេងទេតិចទៅនោះផ្សេងទៅការងារចលកចលំក្នុងទ្វារទាំង6ធ្វើឲ្យសតិអត់សតិខូចបើយំមើលចំជីមើលចាប់ចំជីចាប់ដៃណាបើថាស្ដាប់ឲ្យចំស្ដាប់បែងចែកវាឆ្លាស់ឲ្យបែងចែកការងារទៀតមានម៉ោងមានកាលវិភាគត្រឹមត្រូវម៉ោងណាធ្វើអីធ្វើអីចឹងអានឹងវាជំនួយដល់ការចាំបើសិនញោមធ្វើការចលកចលំទេចង់ធ្វើធើមធ្វើក៏អត់អានេះបន្តិចអនុបន្តិចចឹងនឹងវិញវត្តនឹងវិញសុងស្មាធ្លាប់ចឹងពេលណាដែលបែងចែកការងារច្បាស់លាស់ទៅសញ្ញាល្អពេលណាដែលធ្វើកោតកំណត់ចឹងចង់ធ្វើក៏ធ្វើមិនធ្វើក៏អត់ម៉ោងណាដល់ឃើញធ្វើម៉ោងណាទេសញ្ញាទៅល្អទេព្រោះហេតុអីព្រោះវារត់ទៅតាមទ្វារទាំង6ខ្ញុំត្រូវដឹងសញ្ញានឹងកើតអាស្រ័យទ្វារទាំង6មើលរូបផងលឺសំឡេងផងហិតក្លិនផងភ្លក់រសផងវារស័តរសាយពេញហ្នឹងដល់ពេលយើងវាប្រើប្រាស់អត់ទៅនងវាខូចអស់ទៅសញ្ញាហ្នឹងកាត់ពីរឿងសុខភាពប្រើប្រយោគបច្ចុប្បន្នឲ្យល្អនិងវឹកហាត់នៅក្នុងកម្មដ្ឋានអាហ្នឹងសញ្ញារបស់ខ្ញុំល្អមើលសភៅចាំពីមុនស្មារៀនបកកែដែររៀនចាំមិនមែនបកកែគិតទេមិនបកកែចាំគាត់ទៅលឺគេនិយាយគាត់ចាំដែរពី3 4បន្ទាត់ហ្នឹងគាត់នឹងគេនិយាយម្ដងគាត់ឯងចាំដែរសូត្រតែម្ដងចាំហ្មងបល័យហ្នឹងសភៅមើលម្ដងចាំម្ដងចាំបានយូរទៀតរៀនអញ្ចឹងមើលសភៅអញ្ចឹងបន្តិចអញ្ចឹង4 5សន្លឹករៀនតែមួយយប់4 5សន្លឹកចាំទាំងអស់ចាំសូត្របានបើមកតលើអត់ឯរីមីតែសាចោលអាការវឹកហាត់ហ្នឹងឯកូនជួយបញ្យលបកស្រាយលំអិនពីរឿងពពេសន្តិវិសបន្តិចពពេសន្តិវិសហ្នឹងគេចេះខ្ញុំអាភិថាពពេហ្នឹងអាថ្មប្រែហ្នឹងគេមិនទាន់និយាយអាបើយើងបើខ្ញុំសួរបល័យអាថ្មគាត់និយាយបល័យទៅពពេហ្នឹងប្រែពីមុនពីមុនពីមុនពពេហ្នឹងណាអាសន្តិវិសអង្គប្រែថានៅរួមគ្នាសន្តិវិសហ្នឹងការប្រជុំរួមគ្នាបើន័យថាបុគ្គល2នាក់ចាប់ពី2ឡើងទៅដែលធ្លាប់ធ្វើឧបការៈដល់គ្នាពីមុនជាបងជាប្អូនជាគ្រូអាចារ្យសិស្សជាមិត្តជាភ័ក្រជាប្តីប្រពន្ធដែលធ្លាប់សាងប្រយោជន៍ដល់គ្នានឹងគ្នាអំពីមុននិយាយរឿងអតីតជាតិនិយាយយ៉ាងព្រោះពពេសន្តិវិសគេនិយាយរឿងអតីតជាតិធ្លាប់ស្រេចទៅក្នុងសង្សារវដ្តមួយគ្នាអញ្ចឹងអានោះគេថាពពេសន្តិវិសដល់ពេលជនទាំងអស់នឹងមកបានមកកំណត់ជាមនុស្សណាកលែកឃើញគ្នាទៅវាចេះតែមានចិត្តមិនមែនអត់ហេតុទេគេថាឃើញគ្នាចេះតែមាននិស័យខ្ញុំដែរលើពាក្យហ្នឹងដែរសន្លឹងទៅជនទូទៅនឹងអត់អីទេបានជន់ពួកខ្លះសម្លឹងទៅឃើញម្ដងហ្នឹងមិនទាន់បានឃើញធ្វើប្រយោជន៍អីដល់គ្នាផងមិនទាន់នឹងនិយាយផងឃើញតែមុខលើតែសម្លេងម្ដងដូចមិនដឹងខ្ញុំតែមានអារម្មណ៍បែបហ្នឹងដែរយើងគិតថាមិនមនោសញ្ចេតនាវាកើតឡើងបានណាស្ទាល់ថាយើងនឹងធ្វើប្រយោជន៍ដល់គ្នានឹងគ្នាដែរនៅប្រស័យគ្នាធ្វើប្រយោជន៍ដល់គ្នាស្គាល់ចិត្តគ្នាយល់ពីចិត្តគ្នាយ៉ាងម៉េចឬថាមកអំពីជាតិសាសន៍មួយគ្នាជាដើមមកវាជំរុញឲ្យមានមនោសញ្ចេតនាពុទ្ធសាសន៍ប៉ុន្តែមានពេលខ្លះខ្ញុំអាមនុស្សមិនទាន់បានធ្វើប្រយោជន៍ដល់គ្នាផងឃើញគ្នាម្ដងសោះនេះសឹងតែមិនបាននិយាយគ្នាផងមកខាងអត់និយាយមកខាងទៀតនិយាយលើសំឡេងតែមកខាងសោះតែកើតចិត្តកើតអីដូចជាមិនដឹងដូចចិត្តវិតោតុនទៅភ្លាមអញ្ចឹងណាខ្ញុំដែរមានអារម្មណ៍ហ្នឹងដែរអាបែបហ្នឹងគេហៅថាពពេសន្តិវិសហ្នឹងវាធ្លាប់មានមិនអត់ទេវាមិនអត់ហេតុទេនឹងថាពពេសន្តិវិសហើយស្បីរឿងស្រីឆ្លាញ់ប្រុសក៏ពពេសន្តិវិសដែរអាមន្តនងឆ្លាញ់ទៅឆ្លាញ់កើតអីហ្នឹងក៏ពពេសន្តិវិសដែរឃើញម្ដងលើម្ដងឆ្លាញ់ជាប់ចិត្តម្បានអីហ្នឹងក៏វាតាក់ទងរូបពពេសន្តិវិសនេះមិនអត់ហេតុទេខ្ញុំវាសិតតែមានហេតុអញ្ចឹងខ្ញុំយល់ពពេសន្តិវិសហ្នឹងទេអ្នកដែលធ្លាប់ជាមិត្តនឹងគ្នាជាបងប្អូននឹងគ្នាជាគ្រូអាចារ្យសិស្សធ្លាប់ធ្វើការងាររួមគ្នានៅរួមគ្នាសាងប្រយោជន៍ដល់គ្នានឹងគ្នាធ្លាប់ឆ្លាញ់គ្នាប្តីប្រពន្ធអីហ្នឹងណាឬថាសាមណព្រាមដែលធ្លាប់ប្រព្រឹត្តធម៌មួយគ្នាអញ្ចឹងដល់ពេលបច្ចុប្បន្ននេះយើងនិយាយតែស្លាប់ហើយកើតទៀតនេះខណ្ឌ5ដែលមាននៅបច្ចុប្បន្នមកពីខណ្ឌ5មុនជាហេតុដល់ពេលអញ្ចឹងវាមានសភាពស្ដៀងស្ដៀងគ្នាប៉ុន្តែអាចាស់មុនវាមកថ្មីទេដល់ពេលអញ្ចឹងទៅវាជាប់ការនិស័យឃើញគ្នាត្រូវបងដូចចូលចិត្តអញ្ចឹងមកទាំងតែខ្លួនឯងមិនទាន់ធ្វើប្រយោជន៍ដល់គ្នាផងតែថាពពេសន្តិវិសខ្ញុំយល់ទេខ្ញុំណាធ្លាប់មានពពេសន្តិវិសឆ្លាស់
con ở dôi rừng đằng con cha chui bình dôi bị đại ca mê rồi viên prong sợi phong rừng cạnh đại ca mê này tham ăn dây ở toàn dây rừng chết tân á đấy nhóm tham ăn dây tập rừng bài này phải đẹp đây công toàn dây rừng chặt bon chặt bạp toàn dây rừng chặt ba về chặt bằng tiền đấy nó tham ăn dây tập rừng này bên đây này vì này nước non bia lên bọc rẽ na vì này bọc lốp giang mạch lốp bàn dây đây lại nè sầm ráp bò rõ bà khôn ai nè tơ bọc bật cho môi sậy na đại sậy nốt na miền bắc đây rồi chào đại sậy nốt miền kỳ hồng hải mai ở đây bon pro đây bon pro đây mai ở bon pro bon sậy bon sậy rư tha nẹp bật thua rôm kia ở thua tha chia nẹp sam nạp priem đại chỉ sạch nhiệt đấy chứ na chia tạo bò gì chi đại giờ câu nó tên chậm chỉ mai thua ở thua huồng hai cái đấy song xa cái thập đầy ghê đó cái miền bắc đầy hay kiếm toàn ca đây cái miền ạch nhà rồi hay cái chỗ bị rồi hay cái huồng hai cái đấy dây sro sáp thật say na đại miền kia huồng hai bỏ ra tại từ lúc loan nên nông tu nên nông prom cái đây mình prom cái đây đại ca mày nhạc lắp prom đó lôi lẹm pi mai ơi chứ lôi lẹm pi vào đây mình prom mày nói anh có prom đấy miền song xa rồi hay có prom đấy mai ơi mình đằng lư phong mình tua squat cũng có prom đấy prom cái đây mình prom cái đây ăn gì vậy bỏ ra không tao đại ca mày khâu hỏi khâu hỏi à tròn dương tham mày ơi dương miền chất à là dương chơi đừng play chất mà đâu bỏ ra nó còn mình từ bồng pin sấy mình thì chạp nên ấy mà nó cọ cái đây nên người prom đại tê tao lanh kia đại tê nhớ cái na quay bờ mai ơi mình prom mình bàn tay kê từng pin nên mình ban bồng pin kia tê rồi thằng prom pin từng pin tê tao lanh kia tê à nó dương chơi đừng play chất đừng tham mày đôi chân mà cọ ấy tê chẳng không ai từ tua dọc ban tầm ra pro sấy từng lái kê gồm mèo ron thằng tua dọc ban này pro tao lanh kia chẳng mà ở rìa rèn ấy nữa à nó dương chơi đừng play chất đôi chân mà nó cọ pê bắt đầu dây bờ rừng tam phe vì nấy cam mè ấy đang tận đại ao tại mẹ ơi một toa nhạt chắc là giống trong này khang sợi tray với nhá dây tay nhôm bạn tuổi giàu tại nhôm clap và con thì bạn tuổi giàu lại nè và tham gia dây sẽ đáp thần cho bạn a cạn tâm ram sợi tray này dây từ tam phe vì nấy và sân ba luôn một toàn miền bắc đây luôn là toàn miền bắc đây nhôm ở toàn miền bắc đây ở toàn miền song xa cứ nẹt đẹp cho bị hơi mà mình phải bị song xa trong giờ cù tận đắng hoàn toàn miền cù tận đắng đại cái hai ta nẹt cho bị nữa hoàn toàn miền phật đấy cứ nẹt đại nơi mình đi hỏi hoàn toàn miền cù tận đắng hoàn toàn miền phật đấy tê tê bộ phật chỉ môi pro na pro nô đại ca mê tại sao đây nó mà đại thế tại bao giờ tây miền phật đấy rồi miền cù tận đắng rồi hỏi trầm thang cái biển chiến ao chiến smile cái đâu cái cho bị rồi hỏi cái dây kia tốt hỏi cái cầm nan rồi hỏi cái ao lôi đi hao trong dây chẳng nếu nó đại ca mê đem đòn đăng đại ca mê cái thà lôi phá xạ rồi bỏ vào đấy ao kì nó thà giống sợi tay đại ca mê nó cứ chia sợi tay để lôi phá xạ cứ lôi cai cho sầm phọt bỏ luôn đó nè đại chỉ rồi bỏ vào đấy từ ao bỏ đất tây tay bực luôn ai mình toàn miền vào đấy thì đại ca mê thì còn thà việc rõ chặt bắp cứ chặt bắp bà dừng dây bưng chặt bắp mình ta dừng dây mạnh dừng dây thà mà nó cà ri kẹ miền nằm đây toàn ha nông vị trí áo của soi là chết thôi nông từng pi kháng rồi anh na bùng tiền muốn là nông cọ chieng anh na tây cái chạm mình sợ cọ đi ai giằng màu pro riêng sợ ấy thế bắn sợi cọ riêng khâu cái chuột chieng pro ai giằng màu tay này dây mạnh nhất tham ăn dây riêng này đẹp vì đấy a cắt tha áo tay sợi na đại miền bắc đây rồi hói miền cù đằng rồi hói từ lục loan cho mùi pro tôi chỉ pro nông miền bắc đây cái đấy mình miền bắc đây cái đấy đăng tại đại ca mày nhóm sẽ đáp bàn đấy hai bay nay nan rồi rụng phì bắt đi nhôm mày coi sẽ bay chạy cọt chôn chiết thay score thà mà tê mò tật hồn thà tham sơ sẽ bay chất bàn lương tua sạp cọt mà để diện tê mò hồn cọt chồng tẹt tàu tham ăn rượu cái nào vật thổ sạ sệt na tham ăn bẩm châu chất, bắp cọt là nhôm ai đâu sấy rừng vật thổ sạ sệt luôn, cọt chồng ban cái nào bẹt cái nào bọc cọt cái nào rụp sầm nạ rụp sầm nò cái nào bọc cọt luôn, sấy cọt luôn, ai chồng tẹt tàu tham ăn, ai tham ăn nó chui cọt, cọt chồng ban, tham ăn bẩm xây châu chất luôn luôn, phần đằng dây đọt xa mới cọt được mình, chết là ư ao ao mới cọt, cọt tê mà tật hồn, mà để dễ nó ban lương tu sạ cọt.
ហើយគាត់ចូលមើលចូលចិត្តណាញោមរឿងបតោងអីនោះពាក់កកពាក់អីនោះដើរចង់ដួលហើយដាច់កាមេមានន័យមិនដាច់កាមេនឹងចង់និយាយទេខ្ញុំកាមេសុងគឺកាមកាមេសុមិឆាមិឆាងប្រែថាអាក្រក់កាមេនឹងហៅប្រែថាអាក្រក់នៅក្នុងរឿងកាមអញ្ចឹងនិយាយថាលោកលាន់ប្រពន្ធកូនគេណែខ្លួនឯងមានប្រពន្ធហើយទៅប៉ះពាល់ប្រពន្ធកូនគេនេះកូនគេក្តីពន្ធកូនក្តីគេថាមនុស្សខុសក្នុងកាមខុសនៅក្នុងធម៌ដល់ថោកទៀតចាតែដាច់កាមគេថាដាច់កាមេយើងនិយាយខ្លីយើងដាច់កាមេលោកម្ចាស់កណាលើគេនិយាយថានាងចេញចាកើតពីដើម7តើពិតទេអូដឹកគុណចង់ដឹងតតតឆាតសួរកណារឿងហ្នឹងកណាឆ្លើយតាម LINE ទៅញោមគាត់ថាយើងបែកឆ្លុយលើរឿងវាក់និយាយគ្នាបន្តិចទទួលយកបានឯងម្យ៉ាងទៅវាមិនជាប់អីនឹងសង្គមយើងផងនិយាយទៅក៏បានទីអីកើតដើម7កើតចេញពីក្អែលកើតចេញពីញើសនិយាយពីកំណើត4យ៉ាងដែលកណាធ្លាប់និយាយនោះណានិយាយរឿងយ៉ាងគេសោកចំអល់ហើយរឿងចង់ចង់រឿងខ្លះវាត្រូវការឲ្យហេតុផលច្រើនត្រូវការឲ្យហេតុផលច្រើនគុណម្ចាស់ចង់ដឹងចាំឆាតសួរកណាញ៉ៃបាននិយាយឲ្យញោមស្ដាប់ហ្នឹងគាត់សោយឡើគាត់ថាយើងណាកំពីទៅឡើវិជាសាស្ត្រគេថាមិនតតអូវលអូវ៉ែលនឹងបោកបញ្ចូលគ្នាណោតរធាតញីធាតឈ្មោលនឹងបោកបញ្ចូលគ្នាណោបានកើតកូនហ្នឹងគេចេះថាទៅវិជាសាស្ត្រហ្នឹងគេថាដោយច្រើនតើអញ្ចឹងនិយាយថាកំណើតសត្វដោយច្រើនគឺយ៉ងប៉ុន្តែតាមពិតទៅបដិសន្ធិវិញ្ញាណមិនចាំបាច់អាស្រ័យឈាមបីដាក៏មានដែរឥឡូវអាត្មាវិភាគឲ្យមើលតើបដិសន្ធិវិញ្ញាណនេះអាចកើតឡើងបានអាស្រ័យអីខ្លះមើលហេតុរបស់វាណាបតវ័យធាតតេជោធាតវាយោធាតអបោធាតធាត4អោជាជាតិវាយជាតិទឹកជាតិចិញ្ចឹមអូតូអាកាសធាតក្តៅត្រជាក់ហើយនឹងសង្ខារគឺតួបនតួបាបធម៌ទាំងឡាយនឹងបោកបញ្ចូលគ្នាច្បល់ចូលគ្នាឧបត្ថម្ភដល់គ្នានឹងគ្នាបដិសន្ធិវិញ្ញាណកើតត្រង់នោះឥឡូវយើងពិនិត្យមើលក្នុងផ្ទៃរបស់ស្ត្រីតើមានទេក្នុងឈាមរបស់ស្ត្រីមួយដំណក់តើមានអោជាទេមានជាតិបាយជាតិទឹកមានទេមានធាតទាំង4អាប៉ោមានទេក្នុងនោះមានពួកធាតទាំង4មានហើយឧតុមានទេមានហើយកម្មរបស់បុគ្គលដែលបានធ្វើហើយសត្វដែលបានធ្វើកម្មទុកហើយតួបន់តួបាបមានទេតួសង្ខារសង្ខារបច្ចយាវិញ្ញាណហ្នឹងសង្ខារមាននៅមានទេតាអើបើមានហើយហេតុអីបានថាតើតបាច់អាស្រ័យឈាមប្រុសអត់ទេប៉ុន្តែដោយច្រើននឹងគឺថាស្ត្រីនិងបុរសនឹងរួមឈាមគ្នាទៅបដិសន្ធិវិញ្ញាណនឹងមានដោយច្រើនគឺអញ្ចឹងនៅពេលវិជាសាស្ត្រគេចាប់បានត្រង់ហ្នឹងគេថាតើតអូវលអូវ៉ែនឹងបោកបញ្ចូលគ្នាទៅបីតផ្កាក៏ដោយគេថាអញ្ចឹងបើផត់គ្នាមិនមែនទេអាហ្នឹងគេថាតាមពិតវាមិនយ៉ាងហ្នឹងវិជាសាស្ត្រមើលឃើញចាប់បានគេថាទៅយើងអ្នកក្រោយក្រោយគេថាគេក្រន់គេថាមិនថាយ៉ាងទៅផត់តែពីនោះខុសតាមពិតមិនមែនទេខ្ញុំមិនមែនទេលោកគុណវាអាចមានអញ្ចឹងយ៉ាងបានជាភាសាពុទ្ធឯងផងអ្នកច្បាស់លាស់កម្ពុជាវិជាសាស្ត្រឥឡូវស្ដាប់កម្ពុជាវិជាសាស្ត្រម្ដងផងនិយាយពីកំណើត4អោបវតិកៈມັນចាំបាច់ឈាមម៉ែឈាមឪទេអានោះពួកទេវតានោះគ្មានឈាមម៉ែឈាមឪទេត្រូវកើតកើតដោយដោយណាប់កាយកម្មវិរុញបានវាមានទីអាស័យរបស់វាដែរណាមួយទៀតជាលាពុជៈពួកកើតញើសក្អែលពួកសង្សេតិជៈកើតពីញើសក្អែលអាពួកនេះមានញើសមានជ្រមមានភក់មានអីត្រង់ណាហ្នឹងតកៃចៅតកៃតកៅចៃខ្មោតតកែពួកសត្វអត់តូចតូចហ្នឹងឲ្យតែភក់ជ្រមហ្នឹងអាស្រ័យនៅរូបធាតុគឺអាញើសក្អែលហ្នឹងបដិសន្ធិវិញ្ញាណមានត្រង់ក្នុងតែម្ដងឃើញទេមានទៅផ្សំធាតផ្សំអីណាវាគ្រប់តែពេលទេអត់ទេប៉ុន្តែខ្លះទៅកើតនឹងដែរចេញពីមេចេញពីបាយចឹងដែរខ្លះទៅអត់ទេអាស្រ័យញើសក្អែលហ្នឹងមានតែម្ដងបដិសន្ធិវិញ្ញាណមានត្រង់ក្នុងតែម្ដងចំណែកមួយភេទទៀតថាសង្សេតកាជលាពុជៈពួកយើងនេះពួកដែលកើតក្នុងឈាមម្ដាយនេះពួកគោពួកកបីពួកអីហ្នឹងណាពួកមនុស្សនេះដែលពោពស់នេះណាអាហ្នឹងមកក្រុមទៅមួយទៀតថាអន្តជៈពួកដែលមានក្នុងពងពួកមាន់ពួកទាបាក់សៃពួកកពើអន្តើពស់4កំណើតហ្នឹងមិនមែនតែមួយណាញោមចង់ដឹងញោមបណ្ឌិតមើលដូចតែកើក្នុងសាច់ជាដើមនោះក្រៃណាពួកជ្រាំពួកអីហ្នឹងចៃឆ្កែចៃអីហ្នឹងខ្លះពុំកើតចេញពីមេបាខ្លះអត់ទេឲ្យតែមានញើសក្អែលត្រង់ណាបដិសន្ធិវិញ្ញាណមានត្រង់នោះហ្មងអាញើសក្អែលនោះជារូបធាតបដិសន្ធិវិញ្ញាណជានាមធាតនាមធាតតោងរូបធាតក្នុងទីនោះឯងដោយដែលបដិសន្ធិវិញ្ញាណដែលមានក្នុងផ្ទៃមេដាចុះអាស្រ័យទៅជាមេដាមានអូតូមានអោជាមានធាតទាំង4មានកម្មប៉ុណ្ណោះមកបានបណ្ដោយពេលខ្លះក៏អាស្រ័យជាមេដាទៅ
ยังบ้านจะสตรีคลาสนั่งมันจะบ้านมีนบ่อเตะมีนไฮก็มีนเกาไหนตรำแต่มีนอเมริกก็มีนเกาไหนแต่อยู่มีนมวยมีนปีได้มนุษย์ครุฑคเนียนั่งมันอาจจะตัวจบบ้านเราไปกันนานยัยประดังได้คนเนี่ยสัวกำรองชีวิตได้คนสัวไปเรื่องหนึ่งเจนจาการไปดามเปิลสะเกิดมือยัยปรับสระเยิ้งกีตาร์เรื่องนี้เตี้ยนนะกีตาร์เรื่องชิโก้ได้แต่การไปดามเปิลจังได้คนตาประพุทธระดังมนเกเหม็นหายบรรทบมอมเมียนชั่วไหวคละช่วยปรับโอ้ชั่วประพุทธเจ้านั่นยมยมจังดังชั่วพ่อไงจะเมื่อนักพุทธนะจะเมื่อทำไมยัยคละคละมัวประพุทธปุถุสามปุถุสยามภูโลกวีตูตถากะเต่ามหามุนิจินะมหามุนิเมระจินะยังเบาไอเตียสัทธาปิภูมุนิมุนิเตวเตโวมัวเปรียชิระนี่ยงเนกะมุนีแพะกวนอารหอนตุสปลจรันอัดยมนั่งชั่วโมงทำมามจำว่าห้องจรันปั้นชั่วโมงได้จิตตีนิยมนั่งได้เกี่ยห่านั่งคือสามมาสามโพธิ์เนี่ยปุปปิธาสามมานั่งมีในธรรมะสามมานั่งปลายธาตรายอัดช่อเราไปสามสามมวยเตี้ยนั่งสามมาสามนั่งสามมวยเตี้ยนั่งปลายธาดาวครูนัยเราไปโพธิ์ปลายตราดังตราดังเรื่องฉบับทอมจีนั่งยางตรำตรายอัดช่อดาวครูนัยมีอะไรเปล่าซอสามมาสามโพธิ์เนี่ยได้เนี่ยได้ตราดังเนี่ยแต่ตราดังเนี่ยแต่ปอลตราจะบับทอมมาเจียดนั่งตราดังจะบับทอมมาเจียดนั่งยางตรำตราอัดลมเอียงคือถ้าจะบับทอมมาเจียดเมียนไม่ปองตราดังยังดังอ๋อเอาเมียนเข้าทองจมลอยนามวยดิยางตรำตราสามหมาสามปุ๊ดดาวอีปองไอเมียนครัวจานะจะใบเตอร์ปราบเราปองเราเคยในครูนไอยังมันขายเนี่ยตราดังบุกเก็บปราบไม่หาตราดังนั่งหาสามหมาสามปุ๊ดโทกินในยมหาชิโมนังจิตินในยมโยมสลับบ้านนั่นชุมพุทธเปรียนะเจริญเต้นได้คนกำรองชีวิตตระกาใจเรื่องนั่งจำใจมือกันนะจำชาติมาสู้เป็นจำกันนะปรับใจยังโยมก่อนก็ตายยังชิกุศลกลายใจไปดำเปิลนะวิพีไฮท์พอลหรือวิเจตเมียนไหนใจไฮท์พอลหรือสลับบ้านบันไดบะบะตัวเดียวอันนั้นตะกาไอ้พอลเฉลิมมีเรื่องคลาดอัดมีเรื่องคลาดอัดกันนะหลอมกุยเกิดยังไงตบมือให้เพียงกุยเกิดยังเวียชื่อขบาร์สมเด็จก้นโบสไลเปียได้สัจจะบุญบารมัดบุญโอ้เอาฉบับหล่อฟองตีนจะบาลอเทียมเนี่ยปอลตรายบันใจจะบาไรสัจจะบุญทำไมใจตามกายุลใจจะตามปริยัติกาจำมุ้ยใจจะตามจันตามเยปัญญามุ้ยใจตามกายุลมุ้ยอัดเมนใจตามกาปอลตรายปรุเนี่ยปอลตรายคือเนี่ยตรัสดังขมีนานาเตียงใจเรื่องสัจจะปทจุนอัดเมนานามุ้ยใจเรื่องอะไรสัจจะบุญอะไรกาปอลตรายดิอัดนานาทายังสตอุดสตคือหนีใจดาวจันตามเยปัญญาได้เจโลกเยปัญญาปัญญาโลกไกให้นั่งสตัมเยปัญญาดิถนัดจำถนัดสับเมาจำตามกุมปีโยลตะขนองนกบาปอลตรายปอลตรายได้โลกยะปัญญาปอลตรายเรื่องจิโลกัยจิตวิจิตตกยังนะจิตวิจิตตงปอลตรายได้แต่จิเรื่องโลกัยน่ะตามวิตกยังไม่ปัญไตเหม็นวิปัสนาปัญญาการลางไงบาปวิปัสนาปัญญาการลางปอลตรายคือตรัสดังบารายมาเจตุตรวจจงเจติติจอะไรจะสัจจะบูนังเจที่มุ่ยขาดตกสัจจะได้ยังท่าจิตวิจิตตกนั่งนะภาษาปุถากาการก็จิตตกกาจ้าก็จิตตกจะเรียก็จิตตกกาสลับเตอร์ก็จิตตกรู้เนื้อจองบานระบอนาให้มันบานโดยจัดก็จิตตกในขนมทอมจ้านะบานระบอนาให้มันโดยจัดก็จิตตกสลบไอ้ใครมันเรียกไปเข้าตั้งหลายขันพรามก็จิตตกนั่งอธิมานใจตามกับปีสันในขนมทอมจ้านะทอมจับกับประวัติศาสตร์ต้องยมเดิมือปองสมัยตะบงเกียนส่วนแต่ให้ได้บันทานนั่งจิตตกกับสายจะโปรไปจีเรื่องปัดยมบ้านในยีตกไอจอมนะ
គេចង់និយាយថាអ្វីអ្វីគ្រប់យ៉ាងវាអត់ចេះនៅម្ដុំពិភពលោកនឹងមានតែការបែកមានតែការធ្លាយទៅសង្ខារធម៌មានតែបែកមានតែធ្លាយទៅអាត្រង់តែបែកធ្លាយទៅនឹងថាជាទុក្ខព្រោះអត់ថាទ្រាំនៅអត់បានអ្វីណាដែលវានៅម្ដុំអមតៈគេហៅថាមិនទុក្ខទេតែអ្វីណាដែលចេះតែដំណើរទៅមុខរោគតែការបែកធ្លាយនឹងគេហៅថាទុក្ខឥឡូវខ្ញុំពិនិត្យមើលតើស្អីដែលមិនជាទុក្ខលើលោកស្អីខ្លះដែលវានៅម្ដុំវាមិនប្រែប្រួលមានទេអត់ទេណាសត្វតែទុក្ខទាំងអស់ទៅមុខរហូតមានចិត្តមានវិញ្ញាណក្តីអត់ចិត្តអត់វិញ្ញាណក្តីតូចក្តីធំក្តីក្នុងក្តីក្រៅក្តីអោឡារីកាំងវាសុខុមាំងវាហើយណាំងវាបណៃតាំងវាណាយ៉ាងទូរេសន្តិកេវានៅក្នុងអវិធម្មរូបឯណាដែលមានក្នុងទីឆ្ងាយក្តីក្នុងទីចិត្តក្តីអោឡារក្តីក្រោតគ្រេះក្តីតូចក្តីធំក្តីនោះអាទាំងអស់នោះមានតែរឿងបែកធ្លាយទៅរហូតដល់ពេលយ៉ាងអាត្រង់ហ្នឹងដែលហៅថាទុកខ្ញុំទុកគឺចង់ថាប៉ុន្តែយើងសពថ្ងៃទុកមិនវិញជាដៃជាជើងបានຕົកអត់លុយចាយបានຕົកឆ្លោះគ្នាបានຕົកប្រទេសកើតរឿងបានຕົកបើសិនមានលុយមានចាយជួបជុំគ្នាផឹកស៊ីសក់នេះវាតែនិយាយវិញវាប្រឡាស់ប៉ុន្តែពេលព្រះអត់ឯងព្រះអង្គថាដឹងថាអេសក់ក្តីຕົកក្តីរបស់នេះឯងនឹងຕົកទាំងអស់ដៃថាសក់ថាຕົកតែថាគាត់ថាຕົកទាំងអស់ព្រោះទៅមុខរហូតដោយព្រះអាទិត្យអញ្ចឹងទៅរាល់ថ្ងៃអត់មានណាឈប់មកនេះទេវិលរហូតចំណែកយើងព្រះអាទិត្យរះហើយពេលនឹងអរុនល្អពេលព្រឹកឥឡូវមកថ្ងៃហើយថ្ងៃល្អណាស់ឥឡូវអាសៀលហើយមិនសូវល្អទេអូយប់ហើយល្ងាចហើយងឹតណាស់បែកធ្លាយហើយព្រះអាទិត្យហ្នឹងបើតាមពិតទៅព្រះអាទិត្យវាបែកទៅហូតទៅឯងថាអញបែកមិនបើអញបែកតាំងពីដំបូងហ្មងអញទៅមុខរហូតទៅប៉ុន្តែឯងសំគាល់ខុសថាអញមានព្រឹកពេលព្រឹកអរុនល្អពន្លឺល្អជាយាមល្អរឹកល្អពេលថ្ងៃហ្នឹងកម្ដៅល្អគេហៅថាកំ្លោះហើយពេញវ័យហើយពួកកំពុងពេញកម្ដៅឥឡូវថ្ងៃអាសៀលទៅហើយល្ងាចទៅហើយអស់ស្ដងគុណទៅហើយតាមពិតអត់ទេបើព្រះអាទិត្យវាចេះតវ៉ាវាតវ៉ាថាម៉េចកុំថាអញយ៉ាងអញទៅលោករហូតតើឯងដែលឃើញអញជុំមកនេះទីណាអត់ទេបែកទៅរហូតតើយ៉ាងណែខ្ញុំខណ្ឌ5និយាយខ្លីប្រសាពុននិយាយខ្លីថាខណ្ឌ5គឺជាទុកអញ្ចឹងថាទុកកសច្ចៈគឺបែកធ្លាយជាប្រចាំប៉ុន្តែក្នុងចន្លោះអញ្ចឹងក្នុងចន្លោះហ្នឹងមនុស្សយើងថាម៉េចមនុស្សយើងថាមានសក់ផងមានទុកផងអញ្ចឹងណាប្រទះរឿងមិនត្រួលគេថាទុកបើដូចចិត្តគេថាសក់អញ្ចឹងទៅនេះថាទុកកសច្ចៈទី1ហាទុកកសច្ចៈទី1ហ្នឹងសួរថាវាមានឯងសុកសុកវាកើតអញ្ចឹងថាអត់ទេមានហេតុតើស្អីជាហេតុអាណាដែលជាហេតុនាំឲ្យកើតហ្នឹងគេហៅទុមុតយៈសច្ចៈរឿងពិតអានោះគេហៅថាសច្ចៈដែលព្រោះពិតវាមានហេតុរបស់វាមែនស្ដីទុកមានពិតមែនទេមានមែនជីវិតជាទុកមែនពិតមែនសច្ចៈមែនចុះហេតុរបស់វាមានអត់មានហេតុនោះពិតមែនអត់ពិតដែរហើយបើទុកមានពិតហេតុរបស់វាក៏ពិតដែរទុមុតយៈសច្ចៈស្អីទៅតណ្ហា3កាមតណ្ហាបវៈតណ្ហាវិបវៈតណ្ហាហៅថាសមុទយៈអានឹងឯងដែលរញច្រានសត្វពីមួយទៅមួយមកឲ្យជាប់មកហើយណាដល់ពេលប្រសាមពុទ្ធសំដែងធម៌មកបញ្យលសត្វឲ្យឈ្នះតណ្ហាដើម្បីកាត់ផ្ដាច់នៅទុកដល់ពេលយើងវាបដោយតាមតណ្ហាទៅវានៅទៅទុកព្រោះវាជាហេតុតណ្ហានេះជាទុកសច្ចៈទី2អាចជាសច្ចៈទី2ហៅថាសមុទយៈសមុទយៈអង្គប្រែតហេតុចំណែកទី3គេហៅថានិរោធសច្ចៈនិរោធប្រែថាការរំលត់ឥឡូវយើងថាមិនទុកមានហើយហេតុរបស់ទុកក៏មានដែរក៏ពិតដូចគ្នាទាំងពីររឿងទាំងពីរគឺជារឿងពិតចុះការរំលត់នោះមានអាចរំលត់បានទេថាអាចតណ្ហាដែលកើតឡើងហើយអាចរំលត់សូន្យទៅតែម្ដងណាវាអាចរំលត់បានទេវាផុតពីលោកនឹងទៅបានទេមានការរំលត់តណ្ហាមានមែនអត់តណ្ហារលត់មានមែនអត់មានតានិរោធមានមែនតាគឺនៅពីហ្នឹងហើយនៅពីហ្នឹងគេថានិរោធខ្ញុំពិសាបល័យនិព្វានអ្នកហ្នឹងជួនកាលគេថានិព្វានអ្នកនិព្វានមានឈ្មោះច្រើនណាស់និព្វានតាមភាសាព្រះបងហៅនៅនិរោធនៅពីនអសង្កតៈអញ្ចឹងអានិតិកៈអីចឹងមកជាឈ្មោះនៃនៅពីននិរោធហ្នឹងតើមានមែនទេនិរោធនៅពីនមានមែនមានការរំលត់តណ្ហាហ្នឹងមានមែនតើជាសច្ចៈទី3ព្រោះវាមានពិតឥឡូវដើម្បីរំលត់វាតើបានស្អីទៅរំលត់មានថ្នាំទេសម្រាប់រំលត់មានបដិបទាសម្រាប់រំលត់ទេមានតើអរិយមគ្គប្រកបដោយអង្គ8ជាសច្ចៈទី4អ្នកណាដំណើរទៅក្នុងអរិយសច្ចៈអរិយមគ្គអង្គ8ហ្នឹងអ្នកនឹងអាចរំលត់បានរំលត់តណ្ហាបានបើប្រៀបធៀបស្ដាប់ប្រៀបធៀបចេះក្មេងម្នាក់វាងុយទឹកភ្លៀងដល់ពេលងុយទឹកភ្លៀងកើតរោគដល់ពេលយើងសួរអ្នកឯងកើតរោគអីថាខ្ញុំនឹងក្តៅខ្លួនក្តៅខ្លួននេះគឺជាទុកសច្ចៈទី1ឥឡូវហេតុអីបានជាអ្នកឯងក្តៅខ្លួនថាមកវាងុយទឹកភ្លៀងមកពីទឹកភ្លៀងអានឹងជាសមុទយៈទី2ហេតុរបស់វាតើមានថ្នាំនេះរោគនឹងអាចព្យាបាលជាអត់សួរគ្រូពេទ្យលោកគ្រូពេទ្យតើក្រុនផ្ដាសាយនឹងអាចព្យាបាលជាថាអាចរំលត់បានមែនបានអានឹងជាទុកសច្ចៈអានឹងជាសច្ចៈមួយទៀតរោគនឹងកើតឡើងមែនក៏រំលត់បានដែរឧបមាដោយនិរោធសច្ចៈអញ្ចឹង
ឥឡូវមានថ្នាំអត់ដើម្បីព្យាបាលផ្ដាសាយហ្នឹងតាមានថ្នាំថាមានឯងលេបថ្នាំប៉ារ៉ាមើលជាតើអាហ្នឹងចាត់ទុកដូចមគ្គសច្ចៈអញ្ចឹងខ្ញុំស្ដាប់បានទេបូនស្មាននិយាយត្រួសត្រួសខ្ញុំស្ដាប់ប៉ុណ្្នឹងខ្ញុំនេះនិយាយទៅតាមការយល់ទេណាមិនពលត្រូវនិយាយទេខ្ញុំពួកថ្មបានបដិញ្ញាឯតាថាតាមសោតមយៈបញ្ញានិងចន្ទមយៈបញ្ញាទេសម្រាប់អ្នកត្រាស់ដឹងបាននិយាយដោយការពលត្រូវបទុជនបយលធបទុជនមកមិនទៅចម្រើនពរខ្ញុំចម្រើនពរលាខ្ញុំប្រុសស្រីគ្រប់គ្នាប្រងចុះអាត្មាដល់ម៉ោងឆាន់ហើយចាំពេលក្រោយទៅខ្ញុំឡាយលេងបន្តិចណា